ជាធម្មសូមនមស្ការព្រះគុំព្រះគុណព្រះរតនត្រ័យដោយសេចក្តីគោរពនិងជ្រះថ្លាសពសពការទាំងពួងសូមព្រះគុំព្រះនំចាស់គ្រូព្រះភិក្ខុវិជ្របញ្ញាសន្តិជាដែលជាគ្រូរបស់ខ្ញុំគណៈនិកជាព្រះគ្រូចារិការនៃវត្តមនីរតនារាមដោយសេចក្តីគោរពចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាគ្រប់រូបដែលជាសិក្ខាកាមសិក្សានៃរៀនប្រអភិធម្មបរិឆេទទី2សិក្សាពីចេតសិកថ្ងៃនេះថ្ងៃពុទ្ធ13រោចឆ្នាំចសង្ករតស័កខែកដិកឆ្នាំចសង្ករតស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី5ខែធ្នូឆ្នាំ2018នៅក្នុងថ្ងៃនេះយើងពិភាក្សាជាថ្មីម្ដងទៀតបាទបាទ
ហ្នឹងហើយអញ្ចឹងនៅក្នុងថ្ងៃនេះគឺមេរៀនរបស់យើងគឺយើងសិក្សាសិក្សាមកដល់ចិត្តិហ្នឹងតាមចប់យើងថែមតិចតិចទៅនឹងបញ្ចប់មិនឲ្យហួសពីយប់ហ្នឹងឯងហ្នឹងឯងទៅបែរយ៉ាងណាក៏ប្រឹងប្រែងបញ្ចប់ហើយយើងបានយល់ច្រើនបើតទៅនៅក្នុងមជ្ឈារដ្ឋហ្នឹងមានច្រើនបាទឥឡូវនេះគឺយើងចូលមកដល់គ្រូសម័យមុនដែលជាគ្រូមានវាទៈផ្សេងផ្សេងហើយវាទៈទាំងអស់នោះគឺចាត់ទុកជាវាទៈដែលជាមច្ឆាទិដ្ឋិហើយដឹកនាំកូនសិស្សបានច្រើនល្បីល្បាញច្រើនក្នុងសម័យពុទ្ធកាលមានគ្រូជាច្រើនមានសាសនាជាច្រើននិយាយទៅមានគ្រូជាច្រើនហ្នឹងហើយពុទ្ធមិនបានប្រើសាសនាទេគ្រាន់តែយើងនិយាយពាក្យសាសនាយើងសំដៅទៅលើវាទៈផ្សេងផ្សេងរបស់គ្រូហ្នឹងឯងប៉ុន្តែពុទ្ធមិនបានប្រើពាក្យថាសាសនាទេគឺប្រើថាវាទៈតកតងទៅនឹងអច្ឆរិទ្ធិហើយគ្រូទាំង6ហ្នឹងមានតកតងនៅក្នុងការលើកវាទៈនឹងដូចបដិច្ចដូច្នេះមានព្រះរាជាដែលទៅក្រាបទូលព្រះអង្គថាបើពិតព្រះអង្គដ៏ចម្រើននៅក្នុងក្រុងរាជាគ្រឹះនេះសម័យមួយខ្ញុំព្រះអង្គបានចូលទៅរកគ្រូឈ្មោះបរណកាសបៈអញ្ចឹងយើងនិយាយឈ្មោះទី1ដំបូងហ្នឹងគឺបរណកាសបៈហ្នឹងហើយស្មានដូចជាចេះមិនអស់ណាញាតិញោមបងគ្រូបរណកាសបៈនឹងមួយទៅហើយឡើងនិយាយគ្រូមួយហ្នឹងនិយាយមួយសេមួយចាគឺតតិខាងក្រោមនេះផ្សេងទៀតគ្រូបរណកាសបៈហ្នឹងលោកចូលទៅដល់ហើយហ្នឹងក៏បានពរតៈសំណេះសំណាលជាមួយនឹងគ្រូឈ្មោះបរណកាសបៈហ្នឹងលោកបញ្ចប់ពាក្យដែលគួររីករាយពាក្យដែលគួររលឹកល្មមនឹងឲ្យការសេចក្តីស្និទ្ធស្នាលហើយក៏បានអង្គុយក្នុងទីរសំគួរបើប្រពន្ធនៅចម្រើនលោកខ្ញុំបើអង្គុយក្នុងទីរសំគួរក៏ដើមពាក្យសួរនៅក្នុងតែលើទៅកាន់គ្រូបរណកាសបៈនឹងថា
បើពិតព្រះកស្សបៈដ៏ចម្រើននិងលោកហាវក្លីហ្នឹងលោកពរណៈចេញដូចជាសេះសម្រាប់បង្កើតផលសិល្បៈសម្រាប់បង្កើតផលមានប្រមាណច្រើនទាំងនេះគឺសិល្បៈរបស់ពួកបុគ្គលអ្នកជីដំរីជីសេះអ្នកកាន់ខាងរត់អ្នកកាន់ខ្មានធ្នូអ្នកកាន់ទង់ជ័យខាងមុខហ្នឹងពួកអ្នកចាត់តបពួកអ្នកបញ្ជូនស្បៀងពួករាជបុត្រអ្នកពុពាលោកចូលក្នុងសង្គ្រាមពួកអ្នកស្ទុះទៅសម្រាប់ទៅក្នុងសង្គ្រាមពួកយោធាអ្នកអង្អាចពួកសេនាអ្នកឃ្លាវឆ្លាពួកយោធាអ្នកពាក់អាវក្រោះណាគ្រឿងក្រោះហ្នឹងពួកកូននៃជនទាសៈជាទីស្រឡាញ់របស់ចៅហ្វាយនាយពួកអ្នកធ្វើនំពួកជាងអ្នកកោកាត់ពួកអ្នកងូតទឹកពួកអ្នកធ្វើអាហារពួកជាងក្រមការពួកជាងជ្រលក់ពួកជាងរំបានពួកជាងផែងពួកជាងស្មូនឆ្នាំងពួកអ្នកចេះលេខនិពន្ធពួកអ្នកចេះគិតដោយប្រៀមដៃទទេពួកនោះសោតសិល្បៈសម្រាប់បង្កើតផលមានប្រយោជន៍ឯណានេះមួយដតីដែលមានបែបយ៉ាងនេះបុគ្គលទាំងនោះរមែងចិញ្ចឹមជីវិតអាស្រ័យនៅសិល្បៈរបស់ផលរបស់សិល្បៈដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នបុគ្គលទាំងនោះរមែងធ្វើខ្លួនឲ្យដល់នៅសេចក្តីសុខឲ្យពេញលេញរមែងធ្វើមេត្តាបិតាដល់នៅសេចក្តីសុខឲ្យពេញលេញរមែងធ្វើបទភរិយាដល់នៅសេចក្តីសុខឲ្យពេញលេញរមែងធ្វើមិត្តហ្នឹងហើយធ្វើតៈរមែងញ៉ាងតៈកិណាទៀនដែលមានផលខ្ពស់ជាងទៀនដែលដល់នៅកិរិយាកើតនៅក្នុងឋានសួគ៌ជាទៀនមានផលនៅបង្កើសេចក្តីសុខជាទៀនញ៉ាងធัวទាំង10ដល់ប្រសាឲ្យប្រព្រឹត្តទៅដោយល្អឲ្យតម្កល់នៅក្នុងសាមណៈនិងព្រៀមទាំងឡាយដោយសិល្បៈនោះបើពិតប្រកាន់សបៈដោយចម្រើនលោកអាចនឹងបញ្ញត្តិនៅផលនៃសាមណៈបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នដោយយ៉ាងផលសិល្បៈនោះបានដែរឬបើពិតព្រះអង្គដ៏ចម្រើនកាលដែលខ្ញុំព្រះអង្គសួរយ៉ាងនេះហើយគ្រូពុរណៈកាសបៈក៏ឆ្លើយដូច្នេះនឹងខ្ញុំព្រះអង្គថាបើពិតមហារាជបុគ្គលធ្វើបាបដោយខ្លួនឯងប្រាអ្នកដតីធ្វើកាត់ដល់វយវៈមានដៃជាដើមរបស់អ្នកដតីដោយខ្លួនឯងឬក៏ប្រាអ្នកដតីឲ្យកាត់ឲ្យបៀតបៀនដោយខ្លួនឯងឬក៏ប្រាអ្នកដតីឲ្យបៀតបៀនធ្វើអ្នកដតីឲ្យសោកសៅដោយខ្លួនឯងឬក៏ប្រាអ្នកដតីឲ្យសោកសៅធ្វើអ្នកដតីឲ្យលំបាកដោយខ្លួនឯងឬប្រាអ្នកដតីឲ្យលំបាកឲ្យអន្ទះអន្ទែងដោយខ្លួនឯងឬក៏ធ្វើឲ្យគេអន្ទះអន្ទែងសម្លាប់សត្វដោយខ្លួនឯងឬក៏ប្រាអ្នកដតីឲ្យសម្លាប់កាន់យកនៅទ្រព្យដែលគេមិនបានឲ្យកាត់នៅទីតនៃផ្ទះផ្លាន់នៅពួកអ្នកស្រុកផ្លាន់យកទ្រព្យតែផ្ទះមួយឈរចាំក្បែរផ្លូវដើម្បីដណ្ដើមយកទ្រព្យលួចប្រពន្ធនៃបុគ្គលដតីពោលពាក្យកុហកឈ្មោះថាមិនបានធ្វើបាបទេមួយទៀតបើបុគ្គលណាធ្វើនៅសត្វទាំងឡាយលើផែនដីនេះឲ្យមានកំណោសាច់តែមួយឲ្យមានពំនោកនៃសាច់តែមួយដោយគ្រឿងចាក់មានខ្នងកង់ដ៏មុតដូចជាកំបិតកោបាបដែលមានអំពើនោះជាហេតុមិនមានដល់បុគ្គលអ្នកធ្វើនោះទេអំពើបាបក៏មិនឲ្យផលដល់បុគ្គលនោះឡើយទោះបីបុគ្គលឆ្លងឆ្លងទៅកាន់ត្រើយខាងស្ដាំនៃទន្លេកុងគាហើយក៏បីសម្លាប់សត្វដោយខ្លួនឯងឬក៏ប្រាអ្នកដតីឲ្យកាត់នៅអវយវៈមានដៃជាដើមដោយខ្លួនឯងឬប្រាអ្នកដតីឲ្យបៀតបៀនហ្នឹងហើយគឺបាបដែលកើតពីអំពើនោះមិនមានដល់បុគ្គលនោះទេអំពើបាបក៏មិនឲ្យផលដល់បុគ្គលនោះឡើយទោះបីឆ្លងទៅកាន់ត្រើយខាងឆ្វេងទន្លេ
ហើយឲ្យទានដោយខ្លួនឯងប្រាណអតិយបូជាដោយខ្លួនឯងឬក៏ប្រាណអតិយបូជាដែលមានអំពើនោះជាហេតុមិនមានដល់បុគ្គលនោះអ្នកធ្វើនោះទេអំពើបុណ្យមិនឲ្យផលដល់បុគ្គលនោះឡើយបុគ្គលធ្វើកុសលដោយឲ្យទានដោយទូមាននៅឥន្ទ្រីដោយសង្រួមកាយវាចាដោយពោលពាក្យសច្ចៈបុណ្យដែលបុគ្គលបុណ្យដែលអំពើនោះជាហេតុមិនមានទេអំពើគឺបុណ្យមិនឲ្យផលដល់បុគ្គលនោះឡើយបើពិតព្រះអង្គដល់ចម្រើនគ្រូបរណាកាសបៈកាលដែលខ្ញុំព្រះអង្គសួរនៅផលសមណបដិបត្តិដែលឃើញច្បាស់ដល់ខ្លួនឯងដោយប្រកាសដូច្នេះហើយក៏បែរជាដោះស្រាយដោយអកិរិយវិតគឺពោលខាត់ទៅលើអំពើបុណ្យអំពើបាបបើពិតបងព្រះអង្គដល់ចម្រើនប្រៀបដូចបុគ្គលដែលគេសួរអំពីដើមស្វាយបែរជាប្រាប់នៅដើមខ្នុរសំឡវិញឬក៏គេសួរដើមខ្នុរសំឡបែរជាប្រាប់នៅដើមស្វាយវិញបើពិតព្រះអង្គដល់ចម្រើនគ្រូបរណកសបៈកាដែលខ្ញុំព្រះអង្គសួរសនិសាមណបដិបត្តិដល់ខ្លួនឯងបែរជាដោះស្រាយដោយអកិរិយវិតទៅវិញក៏ដូច្នេះដែរនឹងខ្ញុំព្រះអង្គក៏មានសេចក្តីទេដូច្នេះថាបុគ្គលប្រហែលដូចជាអញមិនសមបាននឹងទៅរាប់អានសាមណៈឬក៏ព្រាននៅអាស្រ័យក្នុងដែនដែលជាបុគ្គលគួរបៀតបៀនសោះបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គមិនបានត្រេកអរមិនបានហាមឃាត់នៅភាសិតរបស់គ្រូបរណកសបៈនោះឡើយលុះខ្ញុំព្រះអង្គមិនបានត្រេកអរមិនបានហាមឃាត់មានសេចក្តីតូចចិត្តតែមិនបានបញ្ចេញវាចាសំដែងនៅសេចក្តីតូចចិត្តមិនបានកាន់យកមិនបានយកចិត្តទុកដាក់នឹងវាចានោះទេហើយក៏ប្រះចាកអាសនៈជិះចេញទៅនឹងចឹងនេះគឺព្រះរាជាដែលលោកទៅក្រាបទូលដល់ព្រះរាមាភិរៀបរាប់អំពីដំណើររឿងដែលទៅជួបសាមណៈចង់ដឹងថាតើសាមណៈបដិបត្តិនឹងមានអ្វីខ្លះចង់ដឹងណាទៅឆ្វេងយល់ថាតើសាមណៈនឹងគេបដិបត្តិយ៉ាងម៉េចគេមានវាទៈយ៉ាងម៉េចហ្នឹងដើម្បីធ្វើការឆ្វេងយល់នឹងចឹងហើយក៏បានចម្លើយមកដូចនេះឯងអញ្ចឹងការមកអានទេណាញាតិញោមគឺនៅក្នុងរឿងនេះគ្រូមួយដែលគាត់ឈ្មោះបរណកសបៈហ្នឹងគាត់បដិសេធទៅលើអំពើបុណ្យហើយនិងអំពើបាបអញ្ចឹងគាត់រៀបរាប់ខាងលើមកដោយសັບគ្រប់គាត់បដិសេធថាអ្នកសម្លាប់សត្វអ្នកអីហ្នឹងបៀតបៀនអ្នកដតីធ្វើខ្លួនឯងក៏ដោយឬក៏ប្រាអ្នកដតីឲ្យសម្លាប់សត្វក៏ដោយក៏មិនឈ្មោះថាមានបាបទេហើយបុគ្គលដែលខំធ្វើទានដោយខ្លួនឯងក៏ដោយឬក៏ប្រាអ្នកដតីឲ្យធ្វើទានក៏ដោយផលហ្នឹងក៏មិនមានដូចគ្នាដែរនឹងចឹងអាចមានបុណ្យមានបាបទេចឹងហើយបានជាព្រះរាជានឹងបានសួរទៅថាសាមណបដិបត្តិគឺអញ្ចឹងឯងណាបាទគឺគួយស្វែងរកធម៌ដែលបដិបត្តិធម៌នោះគឺបានប៉ុណ្ណឹងបានវាតៈប៉ុណ្ណឹងលើកឡើងមកឲ្យអ្នកចំនួនក្រោយនឹងបានស្ដាប់គឺប៉ុណ្ណឹងឯងដែលព្រះរាជានឹងលោកស្ដាប់ហើយហាក់បីដូចជាថាវាអត់មានន័យដូចថាសួររកដើមស្វាយទៅប្រែទៅប្រាប់តែដើមខ្នុរទៅវិញវាស្ដាប់ទៅវាអត់មានន័យអីបន្តិចខ្លឹមសារអីបន្តិចចំពោះសាមណបដិបត្តិហើយសាមណៈនេះគឺជាផល
នេះគឺជាសមណបដិបត្តិរបស់គ្រូឈ្មោះពរណកាសបៈនឹងឯងអញ្ចឹងគាត់ចេះតែប៉ុណ្ណឹងគាត់ពោលប៉ុណ្ណឹងមកនឹងអញ្ចឹងដូច្នេះអ្នកដែលទៅស្ដាប់តាមអ្នកទៅរៀនតាមគឺប្រព្រឹត្តទៅដោយអកិរិយាវាចដូច្នេះឯងបដិសេធទៅលើអំពើល្អអំពើអាក្រក់អត់មានផលបដិសេធទៅលើអំពើនឹងក៏ល្បីមួយដែរមកការទ្រឹស្ដីមួយដែលនាំឲ្យគេជឿតាមហើយចំពោះវាតៈរបស់មគ្គលិកោសាមួយទៀតហ្នឹងវាតៈរបស់គ្រូទី2ឈ្មោះមគ្គលិកោសាណាចឹងយើងថ្មដូចទៅសេរៀងច្រឡំអីដែរកន្លែងនេះភេកនេះពិនិត្យមើលទៅដូចចង់វិញចឹងហើយចាំជម្រួលឡើងវិញលើហ្នឹងគ្រាន់តែទៅសេរឈ្មោះឲ្យញាតិញោមស្គាល់ចឹងទៅមគ្គលិកមគ្គលិកកោសាហ្នឹងហើយនឹងគ្រូទី2នៅក្នុងក្រុងរាជកឹះហ្នឹងឯងក៏ព្រះជានឹងបានចូលទៅសួរសុខទុក្ខគ្រូហ្នឹងហើយបានសំណេះសំណាលជាមួយគ្រូហ្នឹងដោយពាក្យរតៈអីសពគ្រប់ហើយក៏អាចតែក៏សាកសួរតទៅនឹងគ្រូនឹងអាចបញ្ញត្តិនៅផលនៃសមណបដិបត្តិបានទេហើយពយល់ឲ្យឃើញតែផលនៃសមណបដិបត្តិនឹងបានអីខ្លះហ្នឹងហើយហើយគ្រូមគ្គលិកោសាលនឹងក៏បានពោលថាហេតុបច្ច័យដែលនាំឲ្យសៅមកដល់សត្វទាំងឡាយនឹងអត់មានសត្វទាំងឡាយរមែងសៅមកដោយអត់ហេតុអត់បច្ច័យហេតុដែលនាំឲ្យបរិស័ទដល់សត្វទាំងឡាយហ្នឹងគឺមិនមានទេសត្វរមែងបរិសុទ្ធដែលឥតហេតុឥតបច្ច័យអំពើរបស់ខ្លួនក៏មិនមានអំពើរបស់អ្នកដទៃក៏មិនមានអំពើរបស់បុរសក៏មិនមានកម្លាំងក៏មិនមានព្យាយាមក៏មិនមានកម្លាំងរបស់បុរសក៏មិនមានសក្តីសម្បត្តិរបស់បុរសក៏មិនមានសត្វទាំងអស់មានអូតកូលាជាដើមបាណៈទាំងអស់ឬសត្វទាំងអស់ហ្នឹងភូតទាំងអស់ហ្នឹងសត្វតែកាត់ក្នុងទឹកក្តីលើកោក្តីណានៅក្នុងសុទ្ធក្តីជីវៈគឺធញ្ញជាតិអីទាំងអស់ឥតមានអំណាចឥតមានកម្លាំងឥតមានជាយាមក្នុងការធ្វើឲ្យសៅម៉ងឬក៏បរិស័ទហ្នឹងហើយមានសក្តីប្រែប្រួលដោយនិយតិនិងសង្កតិនិងសភាវៈហ្នឹងគឺតាំងនៅក្នុងអភិជាតិទាំង6ហើយរមែងទទួលសុខនិងទុក្ខអាយកំណើតដែលប្រធានកំណើតដែលជាប្រធានមានចំនួន1លាន466,600ទាំងនេះក្តីកម្មទាំង500ក្តីកម្មទាំង5ក្តីកម្មទាំង3ក្តីកម្មគឺកាយកម្មវចីកម្មនោកម្មកម្មពកដាគឺមនោកម្មក្តីបដិបទាទាំង62គឺអន្តរកម្មនិងទាំង62ក្តីអបិជាតទាំង6បរោះសភូមិទាំង8ណាស់រៀបរាប់ទៅលើកំណើតសត្វទៅលើនរកទៅលើអីហ្នឹងឯងពោលឡើងចេះតែពោលទៅណា
ហ្នឹងហើយគឺមានធនជាតិអីហ្នឹងហើយពួកអ្នកគួរណាអ្នកដែលតាំងគោអីហ្នឹងហើយនឹងអំពើដែលដោះអំពីថ្នាំងពួកទេវតាពួកមនុស្សពួកបិសាចអីសពគ្រប់នឹងឯងហ្នឹងហើយជនពាលជនជាបណ្ឌិតអន្តោត្រាយទៅក្នុងវដ្តសង្សារអស់កាលចំនួន8លានចលមហាកាបហើយនឹងធ្វើនៅទីបំផុតនេះទុកបានបុគ្គលកំណត់ទុកថាអាត្មាអញនឹងញ៉ាំងកម្មដែលមិនទាន់ចាស់ឲ្យចាស់ផងកម្មអាត្មាអញបានពណ៌ត្រូវរឿយរឿយនៅកម្មដែលចាស់ត្រាប់ហើយក៏ធ្វើឲ្យអស់ទៅផងសិលនេះក្តីវត្តនេះក្តីដោយតបៈក្តីដោយប្រមចរិយៈក្តីក្នុងកាប់ទាំងឡាយនោះมันមានឡើយសេចក្តីសុខទុក្ខដែលធ្វើឲ្យមានទីបំផុតដូចជាគេវល់របស់ឯអស់ទៅដោយតោណៈมันមានក្នុងសង្សារវដ្តដោយប្រការយ៉ាងនេះឡើយសេចក្តីសាបសូន្យនៃសង្ខាររបស់ជនជាបណ្ឌិតនិងសេចក្តីចម្រើននៃសង្សាររបស់ជនជាសង្សាររបស់ជនជាបណ្ឌិតនឹងមិនមានឡើយសេចក្តីរលាស់សេចក្តីរិចរិលមិនមានឡើយប្រៀបដូចរមូរនៃអំបោះដែលគេបោះចោលទៅរសាយអស់ត្រឹមតែកំណាត់អំបោះប៉ុណ្ណោះយ៉ាងណាមិញជនពាលក្តីជនជាបណ្ឌិតក្តីអន្តោទៅត្រាច់ទៅក្នុងសង្សារអស់កំណត់នៃហើយនឹងធ្វើនៅទីបំផុតនៃទុកបានដូចនេះឯងបើពិតព្រះអង្គដែលចម្រើនគឺគ្រូនឹងបានដោះស្រាយវាតៈនៅសេចក្តីបរិសុទ្ធនៃសង្ខារទៅវិញហ្នឹងហើយប្រៀបដូចជាបុគ្គលដែលសួរពីដើមស្វាយទៅបែរឆ្លើយដើមខ្នុរហ្នឹងប្រៀបដូចមុនអញ្ចឹងគឺថាសេចក្តីត្រេះរិះរបស់គាត់ហ្នឹងសរុបមកវិញការលើកឡើងវាតៈមកបើសន្ទុះមកហ្នឹងដូចស្មាបានអានហ្នឹងគឺប្រជាស្ដាប់ហើយក៏អន់ចិត្តអត់មានហ៊ានមាត់ហ៊ានអីទេប៉ុន្តែស្ដាប់មកវាដូចជាថាសួរគោឆ្លើយក្បីអញ្ចឹងណាក្នុងខ្មែរយើងដូចខ្មែរយើងនិយាយថាសួរគោឆ្លើយក្បីអញ្ចឹងហ្នឹងគឺវាតៈមួយទៀតដែលបរិសេធទៅលើហៅថាអហិតកតិដ្ឋិគ្រូមគ្គលិកោសាហ្នឹងគឺបរិសេធទៅលើហេតុបច្ច័យណាដែលរួចផុតចាក់ទុកប្រទៅក្នុងវត្តដាក់ហ្នឹងត្រាច់ទូលទៅហ្នឹងជាតិមួយទៅជាតិមួយឬក៏ការឆ្លងនៅសង្សារវដ្តអីទាំងអស់ហ្នឹងគឺជាការប្រព្រឹត្តទៅរបស់ធម្មជាតិទាំងមនុស្សនិងធម្មជាតិហ្នឹងគឺដូចតែគ្នាទេការឡើងគឺជាធម្មជាតិអត់មានហេតុបច្ច័យណាជាអ្នកសាកសាសាងឡើងហេតុល្អហេតុអាក្រក់ជាអ្នកសាងឡើងនៅរបស់ទាំងអស់ហ្នឹងគឺមិនមានឡើយគឺមិនមានទេញាតិញោមអត់មានហេតុបច្ច័យបដិសាទៅលើហេតុបច្ច័យចំណែកឯវាតៈរបស់គ្រូមួយទៀតហ្នឹងឈ្មោះអជីតៈកេសកម្ពលៈហ្នឹងគឺ គ្រូហ្នឹងក៏ទេសំណេះសំណាលព្រះជាក៏ទៅសំណេះសំណាលទៀតដែរជាមួយនឹងគ្រូនឹងឯងហើយក៏បានសួរដូចមុនចឹងហើយក៏បានរៀបរាប់គ្រូនឹងក៏បានរៀបរាប់ថាបើពិតមហារាជទានបុគ្គលឲ្យហើយมันមានផលការបូជាធំការបូជាធំมันមានផលបូជាតូចមានផលផលបាបរបស់កម្ម
អីសពគ្រប់ពោទៅលើមាតាបិតាមានគុណទាំង10យ៉ាងហ្នឹងឯងហៅថាអនតិកៈទុដ្ឋិនោះហ្នឹងហើយគឺប្រកបដោយមហាភូតរូបដែលកើតមកហ្នឹងក៏ទទួលមរណៈក្នុងវេលាណាបាតុវេធាតុខាងក្នុងក៏ទៅជាបាតុវេធាតុខាងក្រៅអបោធាតុខាងក្នុងក៏ទៅជាអបោធាតុខាងក្រៅទេជោធាតុខាងក្នុងក៏ទៅជាទេជោជាតិខាងទេជោធាតុខាងក្រៅវាយោធាតុខាងក្នុងក៏ទៅជាវេធាតុវាយោធាតុខាងក្រៅអន្តីទាំង6ក៏អណ្តែតទៅកាន់អាកាសពួកបុរសទាំង4នាក់មានក្រែជាគម្រប់5សែងយកបរោះដែលស្លាប់ទៅស្នាមជើងគឺគុណនឹងទោសក៏ប្រកបនៅកំណត់ត្រឹមជាបណកិច្ចប៉ុណ្ណោះសាលនៅតែឆ្អឹងមានសម្បល់ប្រផេះដូចស្លាបនៃសត្វព្រាបឯសត្វឯគ្រឿងសក្ការៈបូជាមានផេះជាទីបំផុតទាននេះពួកមនុស្សពីលកំឡៅមានបញ្ញត្តិទុកមកហើយជន់ទាំងឡាយណាពោលពាក្យថាអំពើមានទានជាដាមានផលពាក្យរបស់ជនទាំងនោះជាពាក្យកុហកទេជនពាលក្តីជនបណ្ឌិតក្តីលូបែកធ្លីរាងកាយទៅរមែងដាច់សូនបាត់ទៅមិនកើតទៀតខាងមុខអំពីសក្តីស្លាប់ឡើយនឹងគឺជាផលនៃសមណបដិបត្តិណាដែលឃើញច្បាស់នឹងឯងនឹងក៏ព្រះជានឹងស្ដាប់បញ្ចូលលិជាទៀតហើយក៏ទៅប្រាប់ព្រះអង្គទូលប្រាប់ព្រះអង្គនឹងនេះគឺជាណតិកៈទិដ្ឋិហ្នឹងហើយគឺបដិសេធទៅលើទានអីសពគ្រប់មានណាបេដាក៏គ្មានមានគុណអីសពគ្រប់ទាំងអស់ការបូជាកម្មផលហ្នឹងក៏មិនមានដែរហ្នឹងហើយគឺបដិសេធទាំងអស់តែម្ដងអត់មានគឺសូន្យអត់មានផលអីទៅខាងមុខអីណាទៀតហ្នឹងគឺអត់មានទេជាតិមុខជាតិក្រោយអីគ្មានទេគឺស្លាប់ហើយវាដាច់សូន្យហើយក្នុងបច្ចុប្បន្នហ្នឹងគឺត្រឹមតែដុតត្រឹមជាបណកិច្ចហ្នឹងឯងមិនអត់មានសត្វណែទៅណាទេតែស្លាប់ហើយក៏យកទៅដុតហើយវាចប់ហើយបាត់ត្រឹមជាបណៈឋាននឹងឯងប៉ុន្តែមិនបានដឹងថាដំណើរនេះហេតុបច្ច័យនឹងនាំឲ្យសត្វប្រព្រឹត្តទៅខាងមុខហ្នឹងគឺយ៉ាងណាយ៉ាងណាហ្នឹងអត់បានពិចារណាហើយអត់បានស្ដាប់ពីហេតុបច្ច័យរបស់នាមរូបដែលព្រះអង្គទ្រង់ប្រកាសសម្ដែងយ៉ាងច្បាស់ពេលនេះគឺផលនៃសមណៈបដិបត្តិរបស់គាត់នឹងគាត់ស្វែងរកឃើញតែប៉ុណ្ណឹងហ្នឹងហើយស្ដាប់មើលអ្នកងងងអាចទទួលយកបានទិសដីហ្នឹងមានកូនសិស្សអីចឹងដែរបងកូនសិស្សរបស់គ្រូទាំង3ហ្នឹងលើអស់3ហើយនៅមានគ្រូមួយទៀតគ្រូទី3នេះគឺថាអនតិកៈនិធិគ្រូទី4ឈ្មោះបកុធៈកច្ចាយណៈណែទី4បកុធៈកច្ចាយណៈកច្ចាយណៈបកុធៈកច្ចាយណៈអញ្ចឹងគ្រូទី4នឹងឯងក៏មានការលើកវាតៈហ្នឹងហើយគ្រូនឹងបានលើកថាអឺតើលើកថាម៉េចកាយគឺពួកទាំង7គ្មាននរណាធ្វើកើតគ្មានវិធីធ្វើកើតគ្មាននរណានិមិត្តដោយរិតបានគ្មាននរណាសាងកើតជាសភាវៈជាសភាវៈអាហ្នឹងគឺថាគ្មានពូជអីតទៀតទេយើងហៅមនុស្សអាហ្នឹងគឺថា
គោអាឬក៏មនុស្សអាគេថាបាទមានពូជសម្រាប់បង្កើតជីវិតហ្នឹងណាហ្នឹងហើយតាំងនៅដូចជាកំពូលភ្នំស្ថិតនៅមមដូចជាសសរគោលកាយទាំងនោះមិនញាប់ញ័រមិនប្រែប្រួលមិនបៀតបៀននៅគ្នានឹងគ្នាមិនអាចធ្វើគ្នានឹងគ្នាឲ្យបានសុខឲ្យបានទុក្ខឬក៏នាំសុខទាំងទុក្ខទេឯកាយទាំង7នោះដូចម្ដេចខ្លះគឺពួកធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់សក្តិសុខសក្តិទុក្ខជីវិតជាគម្រប7ហ្នឹងហៅថាកាយទាំង7ហ្នឹងគឺគ្មានណាបង្ការតែអញ្ចឹងគាត់បង្ការទ្រឹស្ដីថាវត្ថុទាំង7ហ្នឹងគឺដីទឹកភ្លើងខ្យល់សក្តិសុខនិងសក្តិទុក្ខជីវិតហ្នឹងគឺអត់មានណាធ្វើឲ្យកើតហើយក៏គ្មានវិធីដើម្បីបង្ការដែរហើយក៏គ្មានណាមានរិទ្ធមានអីសាងឡើងអីទេវាអត់ទេរបស់ទាំងអស់ហ្នឹងហៅថាសជាសភាវៈអាគឺអត់មានណាបង្ការបន្តពូជអីមានអត់មានអត់មានទាំងអស់គឺតាំងនៅជាធម្មតាទាំងសុខទាំងទុក្ខទាំងជីវិតអីហ្នឹងគឺដូចជាសសរគោលអញ្ចឹងมันប្រែប្រួលហើយក៏มันបៀតបៀននៅគ្នានឹងគ្នាដែរហើយក៏มันអាចធ្វើគ្នានឹងគ្នាឲ្យបានសុខនិងបានទុក្ខអញ្ចឹងតែបុគ្គលស្លាប់ដោយបុគ្គលសម្លាប់ដោយខ្លួនឯងក្តីប្រើគេឲ្យសម្លាប់ក្តីស្លាប់ស្លាប់ខ្លួនឯងក្តីញ៉ាំងគេឲ្យស្លាប់ក្តីដឹងច្បាស់ខ្លួនឯងអត់ទៅណែនេះស្ដាប់ខ្លួនឯងក្តីញ៉ាំងគេស្ដាប់ក្តីដឹងច្បាស់ខ្លួនឯងក្តីញ៉ាំងនៅអតីតដឹងច្បាស់ក្តីมันមានក្នុងកាយទាំងនោះឡើយទុកជាបុគ្គលនោះកាត់សេសៈដោយសាស្ត្រាដ៏មុតក៏ឈ្មោះថាគ្មានណាផ្ដាច់ផ្ដិលអ្នកណាចាក់ជីវិតបានឯស្នះស្ដាគ្រាន់តែជាការចូលទៅចន្លោះនៃកាយទាំង7ប៉ុណ្ណោះហ្នឹងហើយហ្នឹងពោលទៅស្ដាប់ទៅលើគ្មានរសជាតិនេះអីបន្តិចញាតិញោមពេលហ្នឹងកើតបានជាទ្រឹស្ដីមួយដែរកើតមកថាគ្មានណាបង្កើតអីទេរបស់ទាំងអស់ហ្នឹងហ្នឹងហើយហើយអត់មានការបៀតបៀនគ្នាអីទៅទេហ្នឹងហើយហើយស្ដាប់ទៅក្តីឬក៏ទោះបីគេមកបៀតបៀនក៏ដោយក៏មិនឈ្មោះថាគេបៀតបៀនយើងដែរអត់មានទេគេមកសម្លាប់ជីវិតហ្នឹងក៏អត់មានណាសម្លាប់មានអីដែរវាជាទុភិវៈទាំងអស់ហ្នឹងអត់មានណាធ្វើឲ្យស្លាប់អត់មានណាធ្វើកើតទេធម្មជាតិវាយ៉ាងណាវាប៉ុណ្ណឹងឯងហ្នឹងហើយប្រែប្រួលទៅណាទេវានៅតែអញ្ចឹងក៏គ្រូនឹងឯងបានលើកឡើងវាតៈរបស់ខ្លួនឯងមួយទៀតទៅព្រះជាស្ដាប់ឲ្យអត់ចូលតិចទេណាហ្នឹងហើយទៅប្រាប់ព្រះអង្គទៅទៀតទូលប្រាប់ព្រះអង្គហ្នឹងហើយបន្តទៅទៀតនោះគ្រូទី5នោះឈ្មោះថានិកន្តនិតបត្តនេះឈ្មោះល្បីពេញនិយមដែរនិកន្តនេះតែត្រូវយ៉ាងខ្ញុំស្បេសតាណាចេះនិកន្តនិតដាក់បត្តទី5នឹងគឺព្រះជាក៏ចូលទៅសួរអញ្ចឹងនៅក្រុងរាជគ្រឹះដែរលុះបញ្ចប់ពាក្យដែលគួររីករាយហើយក៏បានសួរពីតាមពាក្យសួរណាហ្នឹងហើយ
ហើយមានឈ្មោះហៅមួយទៀតហៅថាអគិវេសនៈហ្នឹងហើយមានឈ្មោះហៅមួយទៀតសួរតកតងហ្នឹងក៏សិតតែគ្រូដែរអ្នកបួសដែរណាសួរពីផលនៃសមណបរិបត្តិហ្នឹងហើយក៏បានឆ្លើយតបថាក្នុងលោកនេះនឹងកាន់និកន្ធៈឬក៏យើងហៅថានិក្រុនណាពួកនិក្រុនដូចរីកោជាងគោជាងរោដជាងណជាងខណានិក្រុនគឺបានសង្រួមដោយមានការសង្រួម4ចំណែកណានិកន្ធៈឬក៏និក្រុនហ្នឹងដែលបានសង្រួមដោយការសង្រួមមាន4ចំណែកនោះតើសង្រួមទៅម៉េចទៅហ្នឹងហើយគឺហាមឃាត់ទឹកទាំងពួងមួយប្រកបទាំងទឹកប្រកបដោយទឹកទាំងពួងមួយកំចាត់បាបដោយទឹកទាំងពួងមួយប្រោះព្រំដោយទឹកទាំងពួងមួយណានេះវាចូលខ្មែរយើងយកពាក្យប្រោះព្រំមកប្រើដែរណានេះគឺជាទ្រឹស្ដីដែលកំចាត់នៅបាបដោយការប្រើទឹកហ្នឹងហើយគឺថាមានលក្ខលៀងសម្អាតនេះខ្ញុំឃើញពួកនៅឥណ្ឌានៅអីអ្នកដែលទៅលៀងបាបតាមទន្លេកុងគាកន្លែងតិចតិចអីហ្នឹងខែតិចអីគេទៅចុះទៅហើយនៅទន្លេកុងគាហ្នឹងទឹកឥឡូវហ្នឹងរៀងក្រាន់ជាងមុនហ៎គេថាគេមានការថែរក្សាអីខ្លះចឹងទៅណាការពីមុនមកអាត្មាទៅឥណ្ឌាឆ្នាំវិជា2011ហ្នឹងគឺទឹកយ៉ាប់មែនទេនៃខ្មោចម្ដែតតលាក់ចោលហាមស្ពីងនៅក្នុងទន្លេហ្នឹងហើយគឺក្រិចមែនទេបោកគក់អីសាប់គ្រប់ទម្លាក់អីសាប់គ្រប់បោះរបរទន្លេហ្នឹងហើយមានថ្មមានអីហ្នឹងមកស៊ីចឹកស៊ីសាច់ដែនដែតហ្នឹងហើយមនុស្សម្នាហ្នឹងក៏ដេកទាំងពលឹមភ្ញាក់ទៅហ្នឹងយើងទៅអត់តាន់ពួកគាត់ផងម៉ោង3ម៉ោង4ហ្នឹងពេញទន្លេតាមមាត់ទន្លេហ្នឹងទៅខ្ពល់មាត់ផងហើយទឹកហ្នឹងក៏ក្រេកហ្នឹងហើយបានពោលពាក្យបសាទបាបគេហ្នឹងគេមានពាក្យពោលតាមគ្រូនៃសាសនាហ្នឹងបានប្រាប់ហ្នឹងបណ្ដាបាបហ្នឹងទៅនៅពោឡើងយ៉ាងម៉េចតាមពាក្យគេដែរណាខ្ញុំក៏ចេះបកប្រែដែរអញ្ចឹងគឺអណ្ដែតបាបទៅតាមទឹកហ្នឹងអញ្ចឹងទៅហើយយើងនេះក៏ប្រើចំណុចមួយដែរគឺតកតងនឹងប្រះព្រំប្រះព្រំហ្នឹងយើងអាចបានទៅប្រើបណ្ដែតទឹកបាបបន្សាត់បាបដោយបណ្ដែតទឹកអីទេយើងរងថ្ងៃនឹងមានចង្រៃឲ្យលោកស្រោចទឹកឲ្យងូតទឹកឲ្យនឹងឯងដល់លោកនោះដេញចង្រៃយូរយូរទៅអស់ចង្រៃគេវាចូលចង្រៃខ្លួនឯងបុលបាចឲ្យគេទៅវាចូលឆ្លងចង្រៃពីគេមកចូលលោកអស់ណាឆ្លងណាញាតិខ្ញុំឆ្លងផ្លិចចាក់ឲ្យខ្លួនឯងបុលចាក់ឲ្យញាតិខ្ញុំចាក់យូរឆ្លងចង្រៃឆ្លងខូចតាមយៈឥន្ទ្រីហ្នឹងខ្ញុំទៅទៅឲ្យលោកស្រោចទឹកហ្នឹងគឺថាសិតទៅចងពងចងអីហើយមានទាំងក្មេងទាំងចាស់
អញ្ចឹងទៅបង្ហាញសាច់ប្រាប់លោកនឹងអញ្ចឹងហើយពេលសូត្រហ្នឹងញោមមើលតើមានអារម្មណ៍បែបណាព្រោះលោកមិនតាន់អស់កិលេសឯណាញោមហើយអញ្ចឹងហើយតើវាយ៉ាងម៉េចទៅសម្លៀកបំពាក់នៅពេលដែលត្រូវទឹកនឹងគិតយល់អារម្មណ៍បែបហ្នឹងហ្នឹងហើយអញ្ចឹងបានថាហ្នឹងហើយនាំចង្រៃទៅឲ្យលោកហ្នឹងណាលោកជាថាដោះចង្រៃឲ្យដោយសារទឹកបានរូបភាពទាំងអស់ហ្នឹងគឺនាំចង្រៃមកឲ្យលោក ប្រុសប្រុសមិនអីទេញាតិញោមស្រីស្រីញាតិញោមប្រមាណមើលរូបភាពទាំងអស់ហ្នឹងទៅតែនាំចង្រៃដល់លោករបៀបណាហើយហេតុអីបានយល់ថាចង្រៃដូចសារទឹកហ្នឹងចូលទៅប្រសាទនៅចង្រៃបានប្រសាទប្រសាទមិនទៅញាតិញោមមានញាតិញោមណាដែលឲ្យលោកបដិញ្ញងរាយឲ្យខ្លះឥឡូវហ្នឹងទៅសូត្រមន្តសូត្រអីហ្នឹងបើអត់លោកសូត្រមន្តឲ្យបើអត់ដាក់ទឹកដាក់អីឲ្យហ្នឹងហាក់បីដូចជាអត់មានន័យទេណាតែឥឡូវត្រៀមទីឲ្យដាក់ឲ្យអញ្ចឹងទៅបើមិនសូត្រប្រោះឯងតិចតួចហ្នឹងហាក់បីដូចជាគ្មានន័យទេតែគាត់អត់មកស្ដាប់ទៅហ្មងបើមានទឹកមានអីទៅអាចថាមកស្ដាប់ខ្លះដើម្បីបានទទួលទឹកមន្តអីហ្នឹងទាំងទៅហើយបើអត់ដល់ហ្នឹងទេប្រហែលជាគិតថាធัวលោកហ្នឹងគ្មានតម្លៃហ្មងរងហើយគេឲ្យតម្លៃនឹងមកស្ដាប់លោកសូត្រមន្តត្រង់ទឹកនឹងឯងបាទទឹកនឹងនឹងស្ដាប់មិនបានព្រោះទីសាបល័យសន្តានមិនបានសាកេកាមេចរូបេគិរិសខារតដេនឹងមានន័យថាមិនសំពុទ្ធេនិយាយពីរឿងអីសំពុទ្ធេណាគណៈនមស្ការលោកចក្រោអូគណៈគណៈកាលរដូវកាលភ្ជុំហ្នឹងតើមានយាយយាយតាគាត់មុនប្រសងមកដើម្បីបังស្កូនចាស់ខ្ញុំចាស់ទៀតទៅពេលទៅគាត់ថាឲ្យគណានទៅរត់ទឹកបបការធ្វើឲ្យលោកកលោះឲ្យឯគណានថាងធ្វើអញ្ចឹងឲ្យត្រូវទេទៅពេលទៅមានយាយកថាងខ្ញុំចាស់ជាងគាត់គាត់នៅគាត់ធ្វើអញ្ចឹងត្រូវរាប់ឆ្នាំមកហើយធ្វើអញ្ចឹងឲ្យបានពន្ធត្រាអាចថាធ្វើមន្ត្រីទេនេះគណៈក៏គណៈវាចង្ហាន់លោកឲ្យក៏មកវិញអត់នៅបាននិមស្សការអីទេព្រោះនៅកលាស់តែកលាស់អីអញ្ចឹងគណៈវាអត់នៅទេហើយទៅពេលគណៈមកដល់ស្រុកប្រទេសថៃនេះមិនដឹងថាប្រទេសថៃនេះមកឆាតិភេទតែច្រើនជាងនៅស្រុកខ្មែរទៀតនោះចាស់ទៀតគេគិតថាពាក្យតែកព្រះគឺដើម្បីព្រះស្រង់នឹងមកការពារឲ្យទៅវត្តគឺគេទៅរត់មានការជឿទឹកមុនហ្នឹងមានលក់អាទឹកមុនហ្នឹងផ្សេងទៀតលោកចាក់រូគេគិតថាតើទៅគេបានអាទឹកមុនតែគេដាក់មានអាទឹកក្នុងទៀតគេទៀតទៅពិតជាប្រាក់ទៅមានទឹកដៃចាក់រូលៀបតាមរៀបឯកតាគេមានបតាមានសោតតាមានតាអីទៅកូន
គេជន់គេជន់គេចាស់គេទូទឹកនេះយកមកផាត់អញ្ចឹងទៅអ្នកខ្លះយកមកលុបមុខអញ្ចឹងទៅពិសុំពរថាតរិយសុស្ដីអញ្ចឹងហ្នឹងថាកណាពីបាទឯកណាកណាទៅទៅឃើញដូចឲ្យតែប្រយ័ត្នថាផ្កាទៅផ្កាទៅឃើញបូជាព្រះហើយតបពីកន្លែងហ្នឹងយកមកដាក់ឲ្យអ្នកដទៃបូជាទៀតអញ្ចឹងទៅកណាពេលបើទៅវត្តថៃម្ដងម្ដងគឺទិញផ្កាស្រាប់ទៅខ្លួនឯងមកអត់បានទៅទិញនៅក៏អត់បានគឺយកនៅវត្តទេព្រោះហើយបើចូលវត្តគឺចូលវត្តធម្មតាអញ្ចឹងចាស់គ្រូពីតែរឿងសោចទឹកហ្នឹងកណាអត់ដែរបានក្រោចទេព្រោះកណាអត់ជឿតាំងពីមកតាំងពីតូចណាស់លោកចាស់គ្រូណែតែកណាថ្ងៃគប់មានលោកចាស់គ្រូបាទមកយកញោមណាដែរឲ្យលោកសោចទឹកឲ្យមានអារម្មណ៍តែម៉េចអស់ចង្រៃមែនអត់ញោមណាសិនមកណាអីបានអូខ្ញុំទៅលីទៅចប់រៀនតិចបាទណាមែនយំតារឿងមច្ឆារដ្ឋិអញ្ចឹងតកតងទៅនឹងមច្ឆារដ្ឋិនេះគឺវាមានណាការយល់ខុសមានច្រើនចំណុចតែការលើកឡើងមកហ្នឹងអាចថាប៉ះពាល់ទៅលើអ្នកធ្លាប់ប្រព្រឹត្តអីចឹងក៏អធិស្ឋានណាប៉ុន្តែទោះបីយ៉ាងណាក៏ញាតិញោមបានចូលដឹងច្រើនហើយតកតងទៅនឹងឆារិទ្ធិហ្នឹងហើយនេះក្រានតែជារឿងមួយដែលថាឆ្លងមកពីឥណ្ឌាផងហើយអតិពលនៃពុទ្ធសាសនារបស់យើងលេីឡំដោយព្រហ្មញ្ញសាសនាអញ្ចឹងហើយក៏ជំនឿដែលជាប់មកហ្នឹងក៏ចេះតែហូរហែមកជានិច្ចជាកាលមកប៉ុន្តែយើងរៀននៅក្នុងមជ្ឈរដ្ឋិនេះហើយយើងគួរតែយល់ហើយយើងគួរតែព្យាយាមលះបង់តាមអ្វីដែលយើងអាចធ្វើទៅបានតើជំនឿទាំងអស់ហ្នឹងវាអាចធ្វើឲ្យយើងឥទ្ធិពលមកដល់យើងប៉ុណ្ណាធ្វើឲ្យយើងទទួលគុណសម្បត្តិនិងគុណវិបត្តិយ៉ាងណាខ្លះចំពោះការជឿទាំងអស់នោះហើយគឺជាបញ្ហាណាថ្ងៃមុនឃើញញោមផ្ញើរូបមកលោកតាថាអ្នកដែលពឹងលោកឲ្យសោចទឹកឲ្យហ្នឹងគឺយ៉ាងម៉េចទៅទៅបានទៅយ៉ាងម៉េចទៅខ្ញុំមើលកន្លែងហ្នឹងគួរឲ្យខ្លាចណាកំណើតដែលនាំឲ្យកើតជាខ្ញុំគេកើតជាអ្នកបំរើគេហ្នឹងណាខ្ញុំខ្ញុំគេបំរើគេហ្នឹងគឺពាក់ព័ន្ធជាមួយនឹងការប្រើអ្នកមានសិលហ្នឹងឯងប្រើអ្នកមានសិលហើយញាតិញោមទៅពឹងលោកថា
យើងប្រើពាក្យឲ្យពីរោះយើងគ្រាន់តែពឹងគុណចាស់សួយទឹកឲ្យតែប៉ុណ្្នឹងតែយើងនិយាយថែមដល់ពាក្យថាគុណចាស់ងូតទឹកឲ្យចេះទៀតហ្នឹងឲ្យកាន់តែធ្ងន់ប៉ុន្តែពាក្យហ្នឹងគ្រាន់តែប្រើឲ្យពីរោះស្ដាប់តែប៉ុណ្្នឹងឯងចឹងហើយគួរឲ្យខ្លាចណាចេះតែនិយាយទៅនេះកែបានដល់កែកែបានក៏មិនដឹងថាម៉េចដែរហើយរឿងទឹកដែលប្រោះហ្នឹងក៏ជាបញ្ហាអីយ៉ាញោមហើយយើងសោតទៅយល់អត់ដូចស្មានថាចឹងបើសិនរងថ្ងៃហ្នឹងកុំទៅបានទឹកប្រោះហ្នឹងកុំអីញាតិញោមប្រហែលជាបើសិនជាកុំទៅបានចំណុចតាក់ទងទៅនឹងការយល់ហ្នឹងប្រហែលជាញាតិញោមមិនស្ដាប់លោកសូត្រមន្តទេតាមមើលពីគ្រូសូត្រតបាត់យល់អត់យល់មែនណាញ៉ឹងពីព្រោះសត្វពាកបល័យលោកអ្នកសូត្រហ្នឹងការលោកអត់ធ្លាប់រៀនប្រែក៏លោកមិនយល់ពីអត្តន័យធម៌មួយមួយដែរសាកេកាមេហ្នឹងគេសូត្រដើម្បីអីសម្ពុទ្ធេហ្នឹងគេសូត្រមានន័យថាម៉េចយេសន្តាហ្នឹងគេសូត្រធម៌ហ្នឹងដើម្បីអីឲ្យសូត្រតកតងនៅក្នុងធម៌យ៉ាងម៉េចហើយអេវមេហ្នឹងយ៉ាងម៉េចពហុទេវាមង្គលសូត្រនឹងគេសូត្រតកតងធួអីហើយនៅពេលណាករណីយមេតសូត្រទៅសូត្រនៅពេលណាអនិច្ចាវតសង្ខារាគេសូត្រនៅពេលណាចឹងធួមួយមួយគឺសត្វតែមានអត្តន័យហើយសត្វតែមានន័យពីរោះពីរោះដកមកណាញាតិញោមវាឡើងតែធួមួយចំនួននេះដកមកមែននៅក្នុងគម្ពីរបត្រាវិដកតែធម៌ដែលប្រសង់សូត្រដែលច្រើនភាច្រើនចេញមកគម្ពីរបត្រាវិដកហើយសិតតែមានអត្តន័យនិមួយនិមួយគួរយល់ដឹងនិងគួរដល់ការសិក្សាអញ្ចឹងហើយដែលយើងទៅអង្គុយស្ដាប់ដែលអត់យល់អញ្ចឹងហើយយើងគិតថាប្រកែដោយសារទឹកមន្តហ្នឹងអញ្ចឹងទៅអង្គុយស្ដាប់លោកដោយសារបានទទួលទឹកមន្តហ្នឹងហាក់បីដូចជាមានអារម្មណ៍ថាខ្លួនឯងហ្នឹងប្រសើរមានសេរីសុខស្ដីមានមង្គលអីអញ្ចឹងទៅហ្នឹងវាជាកំណត់របស់យើងប៉ុន្តែធម៌ទាំងអស់ហ្នឹងគឺសត្វតែប្រាប់ពីចំណុចមួយមួយដូចថាមង្គលសូត្រអីអញ្ចឹងឬក៏រតនសូត្រអីអញ្ចឹងថារតនសូត្រហ្នឹងប្រែមកយ៉ាងម៉េចដែរសត្វទៅទៅសារពីគុណបរតនត្រៃទាំងអស់គុណពុទ្ធម៉េចពធម៌ម៉េចលើកតម្កើងបរតនត្រៃនេះគឺយើងបានយល់ហ៎អត់អញ្ចឹងហើយរាល់ថ្ងៃហ្នឹងកុំទៅបានកន្លែងហ្នឹងប្រហែលជាអត់មានអ្នកទៅស្ដាប់លោកសូត្រមុននេះទេតាមមើលអញ្ចឹងហើយបានខ្លះដាក់ទាំងបឡំទាំងស្កក្របឲ្យលោកបាយទាំងផ្កាឲ្យខ្លះដាក់ទាំងទឹកអីសាប់គ្រប់ចឹងតែបណ្ដាអាត្មាជាតែឃើញថាវិជិតោសទី1បើក្នុងចន្លោះស្រុកក៏តោសរបស់លោកហើយនៅក្នុងទិដ្ឋិនឹងក៏ជារឿងធ្ងន់មួយសម្រាប់ពុទ្ធបរិស័ទនឹងឯងតែបើថាវាជួយបានពិតមែនអាត្មាបើសិនជាធ្វើអញ្ចឹងជួយបានពិតមែនអាត្មាសុខចិត្តមកយកលុយអាត្មាហ្វ្រីមកបើសិនជាអាត្មាគិតថាធัวព្រះអង្គនឹងសូត្រទៅនឹងធ្វើឲ្យញាតិញោមបានសុខមែនអាត្មាសុខចិត្តមិនបាច់ទេសនាដើរទៅសូត្រទៅមកហើយមិនបាច់ប្រគេនលុយទេមិនប្រគេនលុយកាក់ថាឲ្យសូត្រប៉ុណ្ណឹងទៅប្រគេនបច្ច័យ4ប៉ុណ្ណេះប៉ុណ្ណោះអាត្មាអត់ទេបើសូត្រឲ្យធ្វើឲ្យមនុស្សគ្រប់គ្នានៅលើផែនដីនឹងបានសុខអាត្មាដើរទៅសូត្ររហូតទៅប៉ុណ្ណឹងទេ
ហើយសូត្រមុនគេណាអាត្មាសូត្រញោមប្រុសញោមស្រីអាត្មានឹងឲ្យយល់បងអូឲ្យសុកបងអស់គ្នាហៅបងប្អូនអាត្មាទាំងប្រមាណជាប់ខ្សែតឡាយប្រមាណនឹងហៅមកប្រុសហើយគាត់សុកទាំងអស់មុនគេនឹងហៅសាច់ញាតិមុនគេមកតោះតមកចាំដើរប្រុសម្នាក់ម្នាក់ពេញសុកខ្មែរឲ្យសុកទាំងអស់នៅក្នុងសុកខ្មែរនោះឲ្យការຕົកពិតវាអត់វាអត់ណែនខ្ញុំវាអត់សំខាន់ការយល់មិនសំខាន់លើការសូត្រទេញាតិខ្ញុំព្រះបរិត្តមានអត់មានអានុភាពមិនអត់សោះមានអានុភាពព្រោះសូត្រហ្នឹងប៉ុន្តែมันចាំបាច់តលប្រោះទឹកទេហើយសំខាន់សូត្រតិចសូត្រច្រើនអីមិនសំខាន់សំខាន់យើងយល់ដែរអត់នេះវាជារឿងសំខាន់តែយើងត្រូវមានសមាធិក្នុងការយល់រឿងហ្នឹងតែហេតុអីបានយើងត្រូវស្ដាប់ស្ដាប់ក៏ស្ដាប់តើឲ្យបានព្រោះក្នុងព្រះបាលីប៉ុន្តែសំខាន់មួយទៀតគំគិតទៅរឿងស្ដាប់កលែងសូត្រមន្តហ្នឹងស្ដាប់នៅពយលទេសនាធម្មទានសំដែងធម៌អីផងទៅនឹងទៅពីមានប្រយោជន៍ច្រើនជាងការទៅអង្គុយស្ដាប់ហ្នឹងហើយជំនួសឲ្យពីការដាក់ទឹកដាក់អីហ្នឹងយើងឲ្យលោកផ្ដល់ជាធម្មទានឲ្យលោកសូត្របន្តិចក៏បានដែរញាតិខ្ញុំមិនបាច់ទៅឲ្យលោកសូត្រច្រើនទេឲ្យលោកសូត្រខ្លីចុះមានឱកាសសួរធម៌អានតិចតួចទៅសួររឿងនេះរឿងនោះឬក៏ផ្ដាល់ជាធម្មទានតិចតួចទៅវាប្រសើរជាងការសូត្រធម៌ច្រើនឲ្យយល់អីសោះនឹងចឹងហើយវិញមកវិញនេះខ្ញុំបាទលើកមកវិញឆ្ងាយនឹងតើតើនឹងប្រាស់ទឹកទេបាទនិយាយនឹងនោះតែគិតអណិតញាតញោមទេដែលធ្លាប់ជាទឹកពឹងលោកនឹងនិយាយថាម៉េចហ្នឹងនិយាយទៅបានតែអ្នកអត់អត់ចាក់តណាណាគណៈនមស្ការលោកចាក់លើគណៈតំសំសំមួយទៀតពីទៅចាក់លើបាទគណៈកណាជួយឆ្ងល់តាំងថាតែសម័យព្រះពុទ្ធគង់នៅធរមានតើព្រះអង្គសូត្រតែរអត់ចាស់ទៀតមានសូត្រនមស្ការទៅចម្រើនព្រះបរិត្តចឹងដែរអត់សូមចាស់ទៀតអាចម្រើនព្រះបរិត្តនមស្ការអីគណៈមុននឹងដូចថាជ័យវិសាខៃមុនទៅប្រកែកសខាន់ចឹងសូមចាស់ទៀតពេលផាត់តែប្រពន្ធមានបង្រៀនចឹងដែរអត់ណាសូមចាស់គ្រូគណៈថ្លែងកុំលាតាមឆ្ងល់ខ្ញុំតែបាទតេតងទៅនឹងរឿងការសូត្រព្រះបរិត្តអីនេះគឺមិនថាអត់សោះហើយប៉ុន្តែមិនមានការសំដែងឲ្យច្បាស់លាស់ថាត្រូវសូត្រយ៉ាងនេះសូត្រយ៉ាងនោះហ្នឹងមិនឃើញមានទេមានករណីខ្លះខ្លះដែលមានអ្នកដែលគាត់មានជំងឺអមនុស្សចូលអីហ្នឹងក៏និមន្តព្រះសង្ឃឲ្យសូត្រអីហ្នឹងមានតែករណីតិចតួចបំផុតហើយរឿងវាថាមានអាចារ្យសូត្រនឹងឯកាសៈអីវិបតិថ្មចង់ផ្លេចណាគេថាសូត្រសុំរតនាចម្រើននៅព្រះបរិត្តអីអីហ្នឹងគ្មានទេគាត់តែជាអ្នកចងក្រងមកឲ្យត្រឹមត្រូវមុនលោកសូត្រឲ្យត្រឹមត្រូវប៉ុណ្ណឹងឯងហើយញាតិញោមខ្លះគាត់ភ័យខ្លាចលោ
មុនលោកទៅសូត្រមុនអត់មានអាចារ្យមានអីមិនដឹងថាទៅមុនលោកសូត្រមុនចម្រើនព្រះបរិត្តមិនមិនចាំបាច់ទៅការសវិបតិបតិភាហាណាឆ្ងាយវែងឆ្ងាយអញ្ជើញទេវតាអញ្ជើញអីណាវែងឆ្ងាយទេមិនបាច់ទេញាតិញោមភាគច្រើនហ្នឹងតែបនមួយមួយភ័យខ្លាចតែអត់តែយើងមានគួរឲ្យមានដែរជាងការយើងអត់មានសោតធัวច្បាស់អីចឹងយើងមានឲ្យគាត់ដឹកនាំអីចឹងទៅមិនឲ្យហត់អ្នកឯងណាបនទៀនអីចឹងមានឲ្យមានទៅប៉ុន្តែដូចថាយើងកម្មវិធីមកមកអីយើងមានតែឃើញណាអាចារ្យឯណាមកវែងឆ្ងាយអាចារ្យហ្នឹងពាក្យអាចារ្យហ្នឹងខ្ចីវាពាក្យលោកយកពាក្យលោកមកទេតាមពិតវាគ្មានពាក្យអាចារ្យហ្នឹងផងទេអាចារ្យហ្នឹងមិនដើរទៅលើគ្រូបង្រៀនជាប្រសងទេហើយយើងយូរយូរទៅចេះយកអាចារ្យហ្នឹងស្អីក៏អាចារ្យស្អីក៏អាចារ្យរហូតកម្មវិធីមួយមួយហ្នឹងអត់អាចារ្យមិនបានទេបើកម្មវិធីធំធំវិញអូមិនបានទេញាតិញោមអត់អាចារ្យមិនបានទេចាគេមានដំណាក់កាលគេគេឲ្យអង្គុយអញ្ចេះគេឲ្យឈរអញ្ចេះគេឲ្យចេះចុះក្នុងកម្មវិធីមួយមួយកម្មវិធីបនធំមួយមួយមួយអាម៉ាដូចអាម៉ាឡប់លើកអញ្ចឹងគឺថាអាម៉ាឡប់ឆ្លុះមួយម្ចាស់បនធ្លាប់ទៅទេសនាមិនតិចដងមិនឆ្លុះគឺអាម៉ាអត់ទេវល់កម្មវិធីអាចារ្យនឹងម្ចាស់បនគាត់ចង់ស្ដាប់ធម៌តែអាចារ្យហ្នឹងគាត់មានរៀបបាយស្អីគាត់ធ្វើក្រុងពលីគាត់ធ្វើនេះគាត់ធ្វើនោះយាយពីពលមកលោកមកអត់ខ្វល់ទេទេសនាមិនខ្វល់សំខាន់កម្មវិធីរបស់គាត់ហ្នឹងហើយបានមិនងាយទេមិនងាយដោះពីទិដ្ឋិហ្នឹងរវល់ញាតិញោមរវល់វល់យកតែមែនតើធ្វើនេះធ្វើនោះចឹងបានកាលមកធ្វើបងនិយាយថ្មឯហ្នឹងមានថ្មហៅអាចារ្យមកដែរហៅឲ្យគាត់ជួយដឹកនាំសុទ្ធធរអញ្ចឹងព្រោះអាត្មាមិនតែកាន់ក្បាលមីក្រូនឯងរហូតក៏មិនកាត់ទេក៏ឲ្យរៀបនេះរៀបនោះអាត្មាមិនឲ្យធ្វើទាំងអស់រៀបស្អីក៏មិនឲ្យធ្វើធ្វើញ៉េញ៉ៃនាំតែសុទ្ធធរទៅបានហើយទៅខ្វល់ញ៉េញ៉ៃរៀបនេះរៀបនោះដាក់តែកន្លែងព្រះអង្គមើលសំរុំស្វ័យសង្គមទៅបានហើយគឺជើងកុំធ្វើឲ្យអំពលຕົកច្រើនតិចកម្មវិធីញ៉េញ៉ៃនឹងវាគ្មានទៅបានប្រយោជន៍អីប្រហែលទេអីចេះតែភ័យខ្លាចនេះខុសធ្វើនឹងខុសភ័យក្នុងចិត្តរហូតខ្លាចធ្វើចេះខុសចោះខុសរឿងធัวអត់ទេញាតិញោមតែយល់ច្បាស់ក្នុងចិត្តអីកុំភ័យរឿងខុសចេះចោះគំនិតរបស់យើងនឹងមកពីយើងមិនច្បាស់លាស់ខ្លួនឯងឥឡូវតកតងនៅក្នុងរឿងអាចារ្យរឿងសោតធัวចម្រើនព្រះបរិត្តអីនេះអត់ចាំបាច់ច្រើនបងញាតិញោមអត់ចេះទៅម៉េចមុនលោកទៅអត់អាចារ្យហើយអាចឲ្យលោកសោតធัวបានទេមុនតើលោកម្ចាស់មុនចម្រើនព្រះបរិត្តឲ្យខ្ញុំកណាមិនមែនបាច់ឲ្យចម្រើនឲ្យខ្ញុំកណាគឺថាមុនចម្រើនព្រះបរិត្តខ្ញុំកណាដល់ពួកខ្ញុំកណាដើម្បីស្ដាប់ប៉ុណ្្នឹងទៅក៏បានហ្នឹងហើយអញ្ចឹងសូមលោកម្ចាស់និមន្តចម្រើនព្រះបរិត្តអញ្ចឹងទៅលោកស្ដាប់យល់ហើយហ្នឹងហើយមានតែពិបាកអីមានព្រះឯណាបញ្ញត្តិតាមឲ្យសោតព្រោះការមិនចេះនិយាយនោះបើយើងមិនចេះនិយាយយើងគេយល់ប៉ុន្តែមានវិន័យហាមដែលថាបើគេអាចធ្វើបរិទ្ធអានឹងកុំធ្វើហើយចម្រើនតែបរិទ្ធចម្រើនបានដែលហាមដែលថាលោកម្ចាស់ធ្វើបរិទ្ធឲ្យកណាហ្នឹងគឺតទៅនឹងមច្ឆារដ្ឋហ្នឹងដែលប្រពុតមកឲ្យធ្វើបរិទ្ធហ្នឹងគឺមានន័យថាតទៅនឹងធ្វើឲ្យគេមានសេរីសុខស代មានអីស្អីហ្នឹង
ហើយតាមពិតទៅពាក្យសូត្រពាក្យអីឬក៏ពាក្យពោហ្នឹងពុទ្ធសម្ដែងច្រើនណាស់ញាតិញោមហើយជាធ្លាប់ស្ដាប់ហើយពុទ្ធពីដើមមកព្រះអង្គមិនទាំងឲ្យប្រសង់ឲ្យពោអីផងទេទេហ្នឹងហើយបើញាតិញោមទេទៅចង់បានព្រះអង្គក៏ឲ្យពោតិចទៅហើយនៅក្នុងកន្លែងរោងបន់រោងអីគឺពុទ្ធឲ្យសម្ដែងចំពោះទានដែលពុទ្ធបរិស័ទមកប្រគេនហ្នឹងព្រះអង្គឲ្យសម្ដែងដែរឲ្យប្រធេរៈអ្នកសម្ដែងអញ្ចឹងទៅបើប្រធេរៈមិនសម្ដែងទេឲ្យអនុថែពោលអញ្ចឹងទៅពោលជាធัวដែរមិនទៅសូត្រណាវែងឆ្ងាយរងថ្ងៃទៅជាតែសូត្រវែងឆ្ងាយទៅញាតិញោមស្ដាប់បានផងបន់ខ្លះហ្នឹងមុនលោកសង្ដាច់បាយសូត្រធัวសូត្រនឹងបែកញើសជោកតតនន្តពិស្ដា7មេអីហ្នឹងទៅកំពង់ចាមកំពង់អីហ្នឹងអាត្មាសង្ដាច់បាយម្ដងៗសូត្រចង្ការមិនមែនមកពីញាតិញោមមកពីលោកដែរហ្នឹងហើយចង្ការមកពីអាចារ្យដែរហ្នឹងអាចារ្យហ្នឹងអាចារ្យមានតែស្ដាប់អីប្រមាណទេបើនិយាយតែចូលចង់ឲ្យគេសូត្រលោកសូត្រច្រើនទៅធ្វើឲ្យកម្មវិធីឲ្យរវល់ទៅគេឃើញថាគាត់ហ្នឹងរវល់ក្នុងបន់ហ្នឹងវាច្រើនទៅហើយញាតិញោមខ្លះក៏ចូលទៅបោតែខាងគេទៅចូលនឹងផងទៅក៏វាទៅជាបង្កើតជាទម្លាប់ចូលនឹងរហូតមកដែរចឹងហើយចេះតែសូត្រច្រើនសូត្រតិចមានសូត្រច្រើនប្រគេនច្រើនមានសូត្រតិចប្រគេនតិចមានស្អីស្អីចឹងទៅវាទៅជាហោហែមកដល់ឥឡូវចឹងទៅចឹងហើយរឿងខ្លះគឺយើងគួរយល់ដឹងពីសម័យពុទ្ធកាលមកតើគេធ្វើអញ្ចឹងអត់ដូចញោមសួរមិនអញ្ចឹងថាគេធ្វើអញ្ចឹងអត់តើអត់មានអីច្រើនទេហើយភាគច្រើននិមន្តប្រសង់ទៅឬក៏ប្រពុតទៅទៅបញ្យលធូរបន្តិចបន្តិចហើយមនុស្សយល់ចប់ហើយសំខាន់គឺបញ្យលតែប៉ុណ្្នឹងហើយទៅសំដែងធัวអត់មានឃើញទៅចម្រើនព្រះបរិត្តអីយ៉ាងនេះយ៉ាងនោះមានខ្លះដូចមនុស្សអាមនុស្សចូលដូចម៉ែលើកអញ្ចឹងគឺក៏រៀបរាប់ពីសំដែងពីរឿងហ្នឹងឲ្យស្ដាប់អញ្ចឹងទៅដូច្នេះរឿងទាំងអស់នេះគឺសិតតែมันមានសម័យពុទ្ធកាលហ្នឹងមកទេយើងចេះតែคลายមកពោហាយមកដូចរឿងបាំងស្គាល់បាំងអីជាដើមសិតតែคลายមកទេធ្វើម៉េចឲ្យតំពល់ឲ្យមានកម្មវិធីទៅពួកគេអញ្ជើញទៅហើយគេជូនលុយជូនកាក់បើមិនធ្វើកម្មវិធីច្រើនមិនយល់មិនសមហើយយ៉ាងទៀតយូរយូរទៅញាតិញោមក៏ចេះតែចូលច្រើនណាស់អ្នកមិនយល់វាច្រើនអញ្ចឹងទៅបែបងាយស្រួលដល់អមចារ្យនឹងក៏ចេះតែដឹកនាំក្នុងផ្លូវមិនល្អហ្នឹងទៅទៅមានហោហាយអញ្ចឹងទៅសំខាន់យើងដែលស្ដាប់ហ្នឹងយើងរៀនទៅយល់គ្រប់គ្នាទៅតែខ្វល់កម្មវិធីអីក៏ដោយបើតាមជើញអាចារ្យល្អមិនបានបាច់ជើញទេហ្នឹងហើយបាច់ជើញទេធ្វើតែខ្លួនឯងទៅដាក់ព្រះម្អងទៅដុតធូបក៏បានមិនដុតក៏បានមិនជាខ្វល់មានទៀនក៏ដុតទៅអត់ទៀនក៏បានបូជាទៅទឹកអប់ទៅបានគឺអត់ខ្វល់ទេញាតិញោមសំខាន់ឲ្យតែយល់កុំទៅពិលរឿងកម្មវិធីហ្នឹងច្រើនពេកមុនលោកស្ដាប់មុនលោកសំដែងធัวទេទេសនាសូត្រធัวតិចដីច្រើនដីសំសូត្រប៉ុណាក៏សូត្រទៅសំខាន់យើងជ្រះថ្លាយើងធ្វើអញ្ចឹងវិលមកវិញគឺសរុបមកគឺថាសម័យពុទ្ធកាលហ្នឹងភាគច្រើនគឺមានតែការសំដែងព្រះធម៌ប៉ុណ្ណឹងឯងដោយច្រើនណាមិនថាអត់សោះគឺដោយច្រើនគឺមានតែការសំដែងព្រះធម៌ប៉ុណ្ណឹងឯងក្នុងក្រោយភ័ត្រអីហ្នឹងក៏ព្រះអង្គឲ្យសំដែងព្រះធម៌អញ្ចឹងទៅទីការតបឲ្យបើញាតញោមមិនចាំស្ដាប់ចប់បញ្ហាដែរបើនៅកតបកិច្ចនៅក្នុងរោងភ័ត្រឯហ្នឹងលោកមានហើយវិធេរៈហ្នឹងសំដែងអីចឹងទៅបើនៅញាតិញោមអត់ស្ដាប់អត់មានអ្នកស្ដាប់ឬក៏អត់មានអ្នកស្ដាប់ទេឬក៏គេមិនចង់ស្ដាប់ទេក៏អត់ទេតែបើមានអ្នកចង់ស្ដាប់ក៏ឲ្យវាតសំដែងធូរអីតិចតួចឹងទៅបាទ
អីហ្នឹងឯងប៉ណ្ណឹងឯងឆ្លើយជូនញោមអស្ចារ្យប៉ណ្ណឹងជាមួយនឹងការយល់ផ្សេងផ្សេងទៀតឲ្យញោមចារណាបន្ថែមជាមួយអ្នកធ្វើបន់ទាំងឡាយហ្នឹងកុំពលຕົកចានពេកបាទអហើយអ្នកញោមមានអ្នកចង់សួរអីទេសំណួរតើតងមច្ឆារដ្ឋិនោះអហើយអញ្ចឹងយើងបន្តទៅមុខទៀតតោះហ្នឹងដល់ណាមិញពីរឿងមច្ឆារដ្ឋិនោះអឺដល់គ្រូពួកនិក្រុនហ្នឹងហើយនិក្រុនហ្នឹងគេមានវាទៈទាំង4ហ្នឹងគឺកណាសំណស្គិនចកបើមិនដែរអកណាសំពកិនសំដៅថាបញ្ញាជាទិដ្ឋិដែលទេចកបញ្ញាមិនមែនជាទិដ្ឋិទេអឺបញ្ញាអញ្ចឹងបញ្ញាអត់មានអកសលទេអត់ទេកញ្ញាអកុសលបាទតិចទៀតយើងនឹងរៀនណារៀនដល់បញ្ញាហ្នឹងឯងឥឡូវនេះយើងរៀនអកុសលចិត្តសឹកនៅឡើយយើងអត់ទាន់រៀនបញ្ញាតិចទៀតយើងរៀនទៅយើងដឹងថាអើអ្វីជាមច្ឆារដ្ឋិអ្វីជាបញ្ញាអញ្ចឹងយើងរៀននេះគឺរៀននៅក្នុងអកុសលដូចជាសឹកដែលកើតទៅធ្វើឲ្យយើងងងធ្វើឲ្យយើងជឿផ្ដេសផ្ដាស់យល់ខុសហ្នឹងគឺវាប្រកបជាមួយនឹងអកុសលចិត្តហ្នឹងវាធ្វើឲ្យយើងហ្នឹងអត់ដឹងការពិតក្នុងរឿងហ្នឹងចឹងអត់មានទេយើងបន្តទៅទៀតអាចឹងមានមានអីទេគ្រាន់តែគ្រូហ្នឹងគាត់លើកឡើងវាទៈរបស់លោកគ្រូហ្នឹងណាអាលោកគ្រូឈ្មោះនិកន្ធនេតបុត្រហ្នឹងអាផ្លេចអសកគោមួយនិកន្ធៈចឹងកាលណាបើគេនិយាយពីគ្រូនិកន្ធនេតបុត្រហ្នឹងញោមញាតញោមត្រូវយល់ពីទ្រឹស្ដីរបស់គាត់ទាំង4ហ្នឹងនិយាយពីតើតោងនឹងបាបតើបាបនឹងបានបងនិសាអីលះបាននិសាអីអីអញ្ចឹងហើយដើម្បីកម្ចាត់បងនៅបាបហ្នឹងតើត្រូវធ្វើយ៉ាងម៉េចអញ្ចឹងទ្រឹស្ដីរបស់គាត់ហ្នឹងគាត់លើកឡើងតើតោងទៅនឹងអឺចំណុចទាំង4ហ្នឹងឯងបាទមានហាមគាត់ទឹកប្រកបដោយទឹកហើយនឹងបំបត្តិបាបដោយទឹកហើយនឹងប្រោះព្រំដោយទឹកទាំងពួងហ្នឹងឯងយើងអ្នកដែលចូលចិត្តប្រះព្រំទឹកនឹងចូលក្នុងពួកគ្រូរបស់និកានតនេតបុត្រហ្នឹងហើយមែនជាទ្រឹស្ដីរបស់ពុទ្ធទេហើយសម្បីពិកុសង្ឃហ្នឹងក៏ពុទ្ធហាមដែរវាជាសូត្រមួយចំនួនហ្នឹងថាតែជាទេរឆានវិជ្ជាដែលមែនជាមេរៀនរបស់ពុទ្ធបង្រៀននឹងធัวផ្សេងផ្សេងមានច្រើនបញ្ចូលមកមានធัวជ័យមានធัวអីច្រើនទៀតណាបញ្ចូលមកហ្នឹងរងថ្ងៃហ្នឹងអាទៅមិនចេះសូតែនោះថ្ងៃនេះទៅមកពេញនេះមិនសូវទៅបន់ទៅអីមួយលោកទេមិនហ៊ានទៅការលបលទៅដែរអត់ហ៊ានទៅម្ដងពីរដងណាទៅពិបាកធ្វើមុខពិបាកអង្គុយវាអត់ច្រឡំគេណាបាក់ចឹងហើយពិបាកមែនទេទៅនឹង
ដាក់ផ្កាមកអត់បាចគេមើលមុខដាក់ទឹកមកអត់បាចគេមើលមុខគេបខំអាចារ្យបខំហ្នឹងអាចារ្យខ្លះស្ដីឲ្យលោកណាដាក់ទឹកឲ្យបាចហ្នឹងស្ដីឲ្យខ្មោមុខនៅបនហ្នឹងចឹងហើយពេលខ្លះមិនសូវខ្លាចចាស់បនហ្នឹងខ្លាចអាចារ្យនៅហ្នឹងទៅមកដូច្នេះមិនងាយទៅលៀនលែងតែញាតិយោមួយមួយដែលគាត់មានសមាធិហើយអាចស្ដាប់គ្នាបានហ្នឹងទៅតើតើទៅកម្មវិធីធំធំមានអាចារ្យគេរៀបចំមកអាត្មាអរិយទៅសោះហ្មងខ្លាចតែគេស្ដីឲ្យអាចារ្យខ្លះមានខ្លាចលោកទេស្ដីឲ្យលោកដូចមិនស្មើនឹងគាត់អញ្ចឹងអញ្ចឹងហើយញាតិញោមជាម្ចាស់បុណ្យទាំងឡាយហ្នឹងគួរតែបានសិក្សាបានយល់ដឹងតើងាយស្រួលអត់ពលទុកច្រើនហើយនឹងបញ្ចប់នៅវាទៈមួយហ្នឹងទាំងទៅវាទៈរបស់សញ្ជ័យវេលតបតសញ្ជ័យវេលតបតមួយសញ្ជ័យសញ្ជ័យវេលដ្ឋៈបតវាតៈមួយនេះគឺតកតងទៅនឹងពិរិយតៈសំណេះសំណាលហ្នឹងឯងសួរសពគ្រប់ព្រះជាបានសាសួរអញ្ចឹងតើវាតៈរបស់លោកហ្នឹងពោលយ៉ាងម៉េចគឺបើមហារាជលោកពោលថាបើមហារាជសួរអាត្មាថាលោកខាងមុខមានដែរឬបើសេចក្តីយល់ឃើញរបស់អាត្មាថាលោកខាងមុខមានអាត្មាក៏បីដោះស្រាយនៅហេតុនោះដល់ព្រះអង្គថាលោកខាងមុខមានឯសក្តីយល់ឃើញរបស់អាត្មាថាយ៉ាងនេះក៏មិនមែនសក្តីយល់ឃើញរបស់អាត្មាថាយ៉ាងនោះក៏មិនមែនសក្តីយល់ឃើញរបស់អាត្មាយ៉ាងដតីក៏មិនមែនសក្តីយល់ឃើញរបស់អាត្មាថាមិនមែនដតីក៏មិនមែនក៏មិនមែនក៏ទេសក្តីយល់ឃើញរបស់អាត្មាមិនមែនទេក៏មិនមែនដែរសក្តីយល់ឃើញរបស់អាត្មាថាលោកខាងមុខមិនមានលោកខាងមុខមានខ្លះមិនមានខ្លះលោកខាងមុខមានក៏មិនមែនក៏មិនមានក៏មិនមែនពួកសត្វជាអបបារិកៈមានពួកសត្វអបបារិកៈមិនមានពួកសត្វអបបារិកៈមានខ្លះមិនមានខ្លះពួកសត្វជាអបបារិកៈមានក៏មិនមែនមិនមានក៏មិនមែនបើមហារិសុអាត្មាថាផលរបស់កម្មដែលពួកសត្វធ្វើល្អនិងធ្វើអាក្រក់មានដែរឬទេបើសេចក្តីយល់ឃើញរបស់អាត្មាផលវិបាករបស់កម្មដែលបុគ្គលធ្វើល្អនិងធ្វើអាក្រក់មានក៏បីដោះស្រាយសួរនៅហេតុនោះដល់ព្រះអង្គថាផលវិបាកនៃកម្មដែលបុគ្គលធ្វើល្អនិងធ្វើអាក្រក់មានផលវិបាកនៃកម្មដែលបុគ្គលធ្វើល្អនិងអាក្រក់មិនមានហ្នឹងហើយគឺផលវិបាកនៃកម្មដែលបុគ្គលធ្វើអាក្រក់នឹងធ្វើល្អមានក៏មិនមែនមិនមានក៏មិនមែនហ្នឹងហើយសួរតកតងនឹងសត្វដែលស្លាប់ទៅកើតទៀតហ្នឹងហើយសត្វទៀងឬក៏មិនទៀងអីយ៉ាងណាសួរទៅអញ្ចឹងសរុបមកវិញមកទ្រឹស្ដីរបស់បុគ្គលដែលឈ្មោះថាគ្រូដែលឈ្មោះថាសញ្ជ័យយើងហៅថាសញ្ជ័យបើឡៃថាសញ្ជយៈវេលតបុត្រណាខ្មែរយើងហៅគ្រូសញ្ជ័យគ្រូសញ្ជ័យ
អញ្ចឹងគ្រូនឹងហ្នឹងឯងគឺមានភាពល្ងងខ្លៅដែលឆ្លើយទៅទៅពីទៅពីមានក៏ថាដូចថាវាដូចជាយកជាការបង្កើតមានក៏ថាមានអាមិនមានក៏ថាមិនមានអត់មានអីច្បាស់លាស់ខ្លួនឯងដូចថាគេសួរថាផលកម្មនឹងយ៉ាងម៉េចថាមានក៏មិនមានក៏មិនមែនថាមិនមានក៏មិនមែនវាអត់ច្បាស់លាស់ខ្លួនឯងក្នុងការបញ្យលដល់អ្នកស្ដាប់ហ្នឹងហើយហ្នឹងគឺទី6ហ្នឹងឯងអឺហ្នឹងដោយខ្លីៗត្រួសត្រាសចាប់ប៉ុណ្ណឹងចុះតទៅនឹងគ្រូទាំង6ហើយនិយាយពីតទៅនឹងទិដ្ឋិដែលមាននៅក្នុងអត្តសាលេនីនឹងញាតិញោមអាត្មាសេទៅរៀងច្រឡំមកច្រឡំក្រោយបន្តិចអញ្ចឹងយើងមើលនៅក្នុងទំព័រទី59នឹងក្នុងសុភើដែលក្នុងមេរៀនយើងរៀនហ្នឹងណាផៅរបស់លោកគ្រូគង់សុមិត្តបរិឆេទទី2យើងនឹងឃើញនៅក្នុងអត្តសាលនីលោកបញ្ចូលគឺអឺម៉ានឹងសម្រួលស្លាយនឹងឡើងវិញអាម៉ាសេទៅផាសទៅរៀងច្រឡំអីទេអញ្ចឹងអត់បែកមកវិញអឺតកតងចំណុចទី1យើងចូលមកលើទិដ្ឋិនឹងវិញទិដ្ឋិទី1ហ្នឹងដែលឈ្មោះថាទិដ្ឋិកតៈហ្នឹងហើយគឺសក្តិយល់ឃើញខុសដំណើរគឺទិដ្ឋិកតៈហ្នឹងទិដ្ឋិកតៈហ្នឹងប្រែថាដំណើរគឺទិដ្ឋិហ្នឹងគឺសំដៅទៅលើទិដ្ឋិ62ដែលយើងបានរៀនរួចហើយហ្នឹងឈ្មោះថាយើងហៅថាទិដ្ឋិកតៈដំណើរគឺទិដ្ឋិទិដ្ឋិទី2ឈ្មោះថាញាតិញោមបាច់មើលក្នុងស្លាយណាញាតិញោមមើលក្នុងសភៅចុះគូថ្មថាកន្លែងហ្នឹងវាសេតែរឿងច្រឡំអឺមកទៅសេដូចជាដល់ពីសភៅតាណាទៅជប់មើលតំព័រសភៅមួយទៀតជប់មកតាមថាអត់ទៅសាលនេះមកទៅទៅសេប្រាមាសទៅវិញដូចជាហើយយើងមើលតាមសភើនេះវិញទៅមិនមើលក្នុងស្លាយអាច្រឡំទៅសេដកពីតាណាទេអត់អឺទិដ្ឋិទី2ហ្នឹងឈ្មោះថាទិដ្ឋិកហណៈណាទិដ្ឋិកហណៈហ្នឹងគឺប្រែមកថាសំញាំកាណៈក្នុងទីហ្នឹងលោកប្រែថាសំញាំទិដ្ឋិដែលសំញាំភាពសំញាំហ្នឹងគឺសំដៅទៅលើការឈៀងកន្លងបានដោយលំបាកដូចជាព្រៃស្ដុកអញ្ចឹងមិនចំពោះថាទិដ្ឋិមួយណានេះអានេះគឺលោកគ្រាន់តែនិយាយប្រៀបធៀបទៅក្នុងផ្លូវចិត្តហ្នឹងនៅពេលដែល
ការច្បូកច្បល់ពីរឿងទិដ្ឋិនឹងវាច្រើនទៅវាធ្វើឲ្យផ្លូវចិត្តរបស់យើងវាសាំញ៉ាំដោយព្រៃស្ដប់ចឹងទៅបាក់ចេញហើយមួយទៀតនោះទិដ្ឋិមួយថាទិដ្ឋិកន្តារៈហ្នឹងទិដ្ឋិកន្តារៈទិដ្ឋិកន្តារៈហ្នឹងគឺជាប្រភេទនៃទិដ្ឋិដូចជាផ្លូវដែលគូរង្គាសគឺមានភ័យចំពោះមុខណាហ្នឹងគឺដែលមានភ័យដែលគួរឲ្យខ្លាចហ្នឹងដូចជាផ្លូវដែលភ័យអំពីចោរពីសត្វកាចពីវាលខ្សាច់ពីទឹកជំនន់ឬក៏អំពីការភ័យអត់បានអញ្ចឹងអញ្ចឹងលោកព្រៀបមួយទិដ្ឋិមួយទៀតហ្នឹងកថាអត្តសារណីនោះលោកថាគឺជាផ្លូវដែលគួរឲ្យរង្គាសអញ្ចឹងទិដ្ឋិហ្នឹងដំណើរទិដ្ឋិហ្នឹងបើយើងមិនលះបង់ទេគឺវាគួរឲ្យភ័យណាអ្នកគួរឲ្យភ័យសម្រាប់ទៅថ្ងៃអនាគតហ្នឹងដូចជាការភ័យពីចោរអញ្ចឹងដឹងថាចោរនឹងលួចទ្រព្យយើងឬក៏អត់ទេឬក៏សត្វសាហាវសាហាវហ្នឹងឬក៏ត្រូវជួបអីផ្សេងផ្សេងទៀតដែលគួរឲ្យភ័យខ្លាចអញ្ចឹងហើយទិដ្ឋិនេះយើងសិក្សាមកហើយវាមានធ្ងន់វាមានស្រាលបើយើងមិនជាយមលះបង់ទេមានទុកធ្ងន់ហើយទី4ហ្នឹងគឺទិដ្ឋិវិសូកាយិកៈទិដ្ឋិហ្នឹងដូចជាចម្រងវិសូកាយិកៈហ្នឹងវាដូចជាចម្រងតែមកថាចម្រងណាចម្រងគឺទិដ្ឋិគឺវាចំទាស់ទៅនឹងសមាទិដ្ឋិដែលន័យថាចំទាស់វាចាក់វាមុតចម្រងហ្នឹងគឺកន្លែងនេះមុតស្រួយទុបដិបៈជាមួយហ្នឹងការយល់ត្រឹមត្រូវទី5ទិដ្ឋិវិផន្តិតៈគឺប្រែមកថាស្ទុះស្ទាគឺទិដ្ឋិប្រែប្រួលពេលខ្លះកាន់យកថាទៀងពេលខ្លះក៏កាន់យកថាដាច់សូន្យអញ្ចឹងណាហ្នឹងហើយគឺថាតើតើតើនឹងទិដ្ឋិហ្នឹងគឺវាអញ្ចឹងមានពេលខ្លះក៏ប្រកាន់ចេះពេលខ្លះក៏ប្រកាន់ចុះនឹងតើតើសាសតៈផងឲ្យឆេទៅទិដ្ឋិផងមកគេថាស្ទុះទៅស្ទុះស្ទាទី6ទិដ្ឋិសង្យោជនៈគឺជាគ្រឿងចងឬក៏គ្រឿងប្រកបដែរដែលធ្វើឲ្យយើងនឹងឯងចងចិត្តយើងនឹងមិនឲ្យរួចពីចិត្តឬក៏ចិត្តដែលថាយល់ខុសនឹងទី7គឺទិដ្ឋិមួយដែលឈ្មោះថាគិហៈប្រកាន់ចាប់ប្រកាន់កាន់មមណាថាគាត់យល់រឿងអីហ្នឹងគឺងាយលេះហើយដូចក្នុងគំនិតបាទពុទ្ធបរិស័ទយើងខ្លះដែលមានទិដ្ឋិខ្លះហ្នឹងมันងាយញាតិញោមប្រកាន់មមណាងាយនិយាយគ្នានេះអាត្មាខ្លាចផុតហ្នឹងគឺខ្លាចមនុស្សខ្លាចមនុស្សហ្នឹងខ្លាចចិត្តរបស់មនុស្សហ្នឹងពួកអមនុស្សពួកអីហ្នឹងมันគួរឲ្យខ្លាចតាមពិតទៅអ្នកខ្លះនិយាយថាខ្លាចខ្មោចខ្លាចបិសាចតាមពិតចិត្តរបស់មនុស្សគួរឲ្យខ្លាចបំផុតសាហាវឯពុលមនុស្សនេះបិសាចឬក៏អមនុស្សវាចូលយើងតាមផ្លែតផ្លែតឯណាវាចូលធ្វើបាបយើងណាហ្នឹងហើយផ្លែតវាចេញទៅវិញហើយវានៅត្រាំត្រែងជាមួយយើងហ្នឹងទេប៉ុន្តែចិត្តអាក្រក់របស់មនុស្សនៅអាក្រក់បើថាมันបានយល់ដឹងអាក្រក់ទៅស្លាប់ហើយញាតិញោមគួរឲ្យខ្លាចបាទហើយទី8ហ្នឹងបតិដ្ឋវេហៈប្រកាន់មមព្រោះពិហៈហ្នឹងគឺមាន
កម្លាំងណាទិដ្ឋិដែលមានកម្លាំងដូចជាពាហៈអញ្ចឹងដូចជាយានណាហើយអទី9ហ្នឹងអភិនិវេសគឺការតាំងមមឬក៏ប្រកាន់មមក្នុងខ្លួននិងរបស់ដែលជាប់ដែលខ្លួនថាជារបស់ទៀងហើយយឺនយូរអញ្ចឹងតែហៅថាអភិនិវេសទី10បរាមាសៈណាបរាមាសៈគឺខ្មែរសេចច្រឡំគ្នាមិញហ្នឹងបែកចុះបែកឡើងទៅផាស់ចុះផាស់ឡើងវាច្រឡំញ៉ៃញ៉ៃតិចអានបានមើលមុនហ្នឹងបរាមាសៈការស្ទាបអង្អែលហ្នឹងស្ទាបអង្អែលហ្នឹងចូលមកដល់លេខ10នេះឯងណាលេខ10នេះស្ទាបអង្អែលគឺព្រោះឈានកន្លងសភាវៈដែលកាន់យកដោយប្រការតីដោយអំណាចនេះសេចក្តីថាទៀងជាដើមហ្នឹងថាស្ទាបអង្អែលទី11គុំកុំមកកផ្លូវអាក្រក់គឺតិដ្ឋិហ្នឹងគឺថាគឺជាផ្លូវទៅកាន់អបាយភូមិណាញាតិញោមមិនលះបង់ទេគឺអាចទៅកាន់អបាយភូមិបានព្រោះតិដ្ឋិហ្នឹងទី12គឺមិច្ឆាបថៈណាមិច្ឆាបថៈបថៈហ្នឹងប្រែថាកន្លងឬក៏ផ្លូវកន្លងខុសកន្លងហ្នឹងកន្លងខុសគឺមិនមែនជាផ្លូវដែលត្រឹមត្រូវមិនមែនជាផ្លូវដែលពិតហ្នឹងហៅថាមច្ឆាបថៈផ្លូវហ្នឹងខុសទេអ្នកដែលមានមច្ឆាទិដ្ឋិហ្នឹងគឺកំពុងតែដើរក្នុងផ្លូវមិនត្រឹមត្រូវទី12មច្ឆតៈសេចក្តីខុសព្រោះសភាពខុសដោយមនុស្សវង្វេងផ្លូវវង្វេងណាយើងដែលនៅមានទិដ្ឋិហ្នឹងគឺឈ្មោះថាកំពុងតែវង្វេង14តថាយតនៈធម្មជាតិជាកំណើតនៃសេចក្តីវិនាសគឺលទ្ធិដូចជាកំពុងសម្រាប់ឆ្លងព្រោះជាអណ្ដងកើតនិងជាទីអាស្រ័យកើតឡើងនៃពួកទេរថីណាពួកដែលយើងហៅពួកទេរថីហ្នឹងគឺសំដៅទៅលើពួកដែលមានលទ្ធិដូចជាកំពុងហ្នឹងគឺពួកហ្នឹងគឺរស់នៅដោយពួកទិដ្ឋិហ្នឹងពួកទេរថីហ្នឹងគឺអាស្រ័យទិដ្ឋិដូចជាកំពុងអញ្ចឹងដូចថាកន្លែងដែលងូតទឹកកំពុងហ្នឹងកន្លែងដែលងូតទឹកកន្លែងដែលមនុស្សទៅងូតទឹកហ្នឹងព្រោះអាស្រ័យកំពុងហ្នឹងយ៉ាងណាពួកទេរថីហ្នឹងមានទិដ្ឋិដូចជាកំពុងអញ្ចឹងគឺថាលទ្ធិរបស់ខ្លួនឯងប្រកាន់យ៉ាងណាក៏ធ្វើយ៉ាងនោះទៅដូចជាកន្លែងស្នាក់នៅអញ្ចឹងនឹងនិយាយទៅនិយាយទៅប្រោះបានទេហើយទី15នោះវិបរិយេសក្កិហៈគឺប្រកាន់សក្តិការប្រកាន់ព្រោះស្វែងរកខុសព្រោះកាន់យកសភាវៈដោយត្រេះរិះខុសចាក់សក្តិពិតហ្នឹងគឺប្រកាន់ខុសតាមសក្តិពិតហ្នឹងឯឈ្មោះថាជាទិដ្ឋិមួយដែរនេះក៏នៅតែកថាអត្តសាលនីលោកពយលរៀបរាប់មកតទៅណានេះទិដ្ឋិខ្លះតែប៉ុណ្ណឹងញាតិញោមបាទឥឡូវនេះយើងបន្តនៅលក្ខណាទីចតកៈចប់នៅទិដ្ឋិហ្នឹងតែម្ដងលក្ខណាទីចតកៈហ្នឹងគឺនេះលុបចោលតែម្ដងទេ
ពួកខុសទេលក្ខណៈទិចតកៈរបស់ទិដ្ឋិហ្នឹងគឺញោមមើលទំព័រ62ទៅឃើញហ៎អឺទី1មានការប្រកាន់ទុកដោយមិនត្រូវតំណងប្រកាន់ទុកដោយមិនត្រូវតំណងដាក់ទីមិនត្រង់តំណងទៅវិញមិនត្រូវតំណងជាលក្ខណៈបលៃថាអយោនិសោអភិនិវេសលក្ខណាលក្ខណាមានការប្រកាន់ទុកដោយមិនត្រូវតំណងអញ្ចឹងលក្ខណៈបង្ហាញរបស់ទិដ្ឋិហ្នឹងដែលញោមសួរមិញហ្នឹងពាក្យទិដ្ឋិហើយនឹងពាក្យបញ្ញាវាខុសគ្នាមិនយើងនឹងមើលពីលក្ខណៈយើងនឹងឃើញពីភាពខុសគ្នាអញ្ចឹងបានយើងទៅវិភាគពីលក្ខណៈរបស់បញ្ញាទៅយើងនឹងឃើញភាពខុសគ្នាយ៉ាងណាអញ្ចឹងទិដ្ឋិគឺបង្ហាញមកថាការធ្វើទុកក្នុងចិត្តហ្នឹងវាអត់ត្រូវហ្នឹងហើយសទៅជាខ្មៅខ្មៅទៅជាសគេថានេះខុសយើងប្រកាន់អាខុសហ្នឹងថាត្រូវអញ្ចឹងអាការប្រកាន់មមរបស់ខ្លួនឯងដែលខុសតំណងហ្នឹងថាជាលក្ខណៈសម្គាល់របស់ទិដ្ឋិហើយចំណុចបន្តហ្នឹងគឺអឺបរាមសរៈសាមានការប្រកាន់ដោយខុសពីសភិវៈណាដោយមានការប្រកាន់ខុសដោយមានការប្រកាន់ខុសពីសភិវៈណាដាក់ពីវិញបានតំណងជាងដោយសភិវៈជាកងខុសដាក់ពីសភិវៈអញ្ចឹងគឺប្រកាន់ខុសសភិវៈពិតយ៉ាងណាក៏ទួលនីតិរបស់មជ្ឈារដ្ឋិហ្នឹងគឺធ្វើម៉េចប្រកាន់នៅសេចក្តីខុសហ្នឹងវាវៈដែលខុសហ្នឹងថាជាត្រូវហ្នឹងអញ្ចឹងទី3មជ្ឈាភិនិវេសៈមជ្ឈាភិនិវេសនៈបច្ចុប្បឋានណាមានការប្រកាន់មមក្នុងផ្លូវខុសជាផលប្រកាន់ណាផ្លូវហ្នឹងមិនត្រូវទេប្រកាន់ថាត្រូវហ្នឹងថាបាត់ឆ្វេងត្រូវទេអត់ទេឆ្វេងត្រូវហើយតែហ្នឹងខុសទេទេមិនខុសទេត្រូវហ្នឹងហើយអញ្ចឹងកិច្ចរបស់វាគឺផលរបស់វាគឺមានការប្រកាន់មុំក្នុងផ្លូវខុសហ្នឹងហើយប្រកាន់មុំក្នុងផ្លូវខុសហើយទៅម៉េចឲ្យដឹងតែផ្លូវខុសតែញាតិញោមថាអញ្ចឹងទៅម៉េចឲ្យដឹងផ្លូវខុសតែតើតរៀននៅច្រើននឹងឯងតើតរៀននៅច្រើនហ្នឹងដូចយើងមកនៅអ្នកដែលនៅភ្នំពេញអញ្ចឹងទៅម៉េចឲ្យដឹងតែផ្លូវណាត្រូវផ្លូវណាខុសតែបើយើងនៅយូរទៅបើកបោឲ្យច្រើនទៅដឹងហើយដឹងតែផ្លូវណាត្រូវផ្លូវណាខុសហើយយ៉ាងណាមិញផ្លូវចិត្តរបស់យើងវាមានណា system ច្រើនប្រព័ន្ធច្រើនណា belief system ហ្នឹងក៏វាមានច្រើនណាជំនឿផ្សេងផ្សេងពីដូនពីតាមកពីម៉ែពីឪមកវាច្រើនណាហើយរៀនក្នុងសង្គមអីផងអញ្ចឹងទៅអ្នកខ្លះមិនមែនណា belief system ពីមាតាបិតាមកក៏ប៉ុន្តែតាមរយៈនៃការអប់រំតាមសាលាតាមអីមកយ៉ាងហើយដល់កាលណាយើងស្ដាប់ពីខាងណាមួយយើងនឹងលំអៀងណាមិនមែនថាញាតិញោមរៀនពីពុទ្ធច្រើនដូចញាតិញោមរៀនពីពុទ្ធច្រើនអញ្ចឹងញាតិញោមយល់ច្បាស់ទៅយើងអត់លំអៀងទៅខាងណាឬវាយើងស្ដាប់ច្រើន
អ្នកផ្សេងទៀតដែលគេមិនបានរៀនទ្រឹស្ដីព្រះពុទ្ធគេរៀនពីទ្រឹស្ដីអ្នកផ្សេងទៀតមកទ្រឹស្ដីគ្រូផ្សេងផ្សេងទៀតមកគេស្ដាប់តែរឿងហ្នឹងអញ្ចឹងគេយល់តែរឿងហ្នឹងតែអញ្ចឹងហើយបានយើងពេលខ្លះការរៀនច្រើនក៏វាល្អដែរក៏ប៉ុន្តែយើងត្រូវប្រៀបធៀបពីទ្រឹស្ដីនឹងការរៀនហ្នឹងជួនកាលការខុសកំណត់ខុសតែគ្រូដឹកនាំថាឲ្យថាហ្នឹងត្រូវក៏យើងអាចប្រកាន់មាំបានដែរហើយគឺដើម្បីកម្ចាត់បងនៅខុសហ្នឹងវាតើតែយើងរៀនឲ្យបានច្រើនសិក្សាឲ្យបានច្រើនស្ដាប់ឲ្យបានច្រើនត្រិះរិះពិចារណាពីព្រោះដែលធ្វើឲ្យយល់ដឹងបានហ្នឹងពុទ្ធសម្ដែងឲ្យមើលតែពីរឯងបើហេតុដែលនាំឲ្យកើតបញ្ញាព្រះអង្គសម្ដែងនៅក្នុងអង្គុត្តរនិកាយណាព្រះអង្គឲ្យមើលតែចំណុច2ដើម្បីកើតបញ្ញាហ្នឹងទី1ដើម្បីកម្ចាត់ភាពនៅខុសហ្នឹងបើមានសមាធិចូលមកដកនៅមជ្ឈារធិហ្នឹងគឺទី1យោនិសោមនសការៈទី2បរតោកោសៈស្ដាប់ពីអ្នករតិស្ដាប់ហ្នឹងគឺរៀនហ្នឹងឯងអានសភើក៏ដោយស្ដាប់ក៏ដោយអញ្ចឹងការធ្វើទុកក្នុងចិត្តយើងប្រើការគិតរបស់យើងយើងហៅថាប្រើខួរក្បាលរបស់យើងក្នុងការគិតរឿងហ្នឹងវិភាគរឿងហ្នឹងហើយបរតោកុសៈសំខាន់មិនមែនបើយើងអង្គុយតែគិតខ្លួនឯងក៏យើងអត់ដឹងខុសនឹងត្រូវដែរអញ្ចឹងយើងគិតខ្លួនឯងដោយត្រូវទំនងផងព្រមទាំងបរតោកុសៈស្ដាប់ពីអ្នកដទៃផងគិតហើយស្ដាប់ហើយស្ដាប់ហើយយកទៅគិតថាវាត្រឹមត្រូវទេហេតុផលហ្នឹងវាត្រឹមត្រូវគួរទទួលយកបានចាណាមើលសពគ្រប់ឃើញថាវាត្រឹមត្រូវអាហ្នឹងបញ្ញាហ្នឹងវាចូលមកចូលមកគឺមាន2ចំណុចហ្នឹងតែមិនដែលធ្វើម៉េចកុំឲ្យផ្លូវខុសតែស្ដាប់ទៅញាតិខ្ញុំស្ដាប់ទៅមិនអត់ប្រយោជន៍ទេហើយវិភាគទៅមិនគាត់ទៅស្ដាប់ឲ្យជឿស្ដាប់ឲ្យជឿស្អីក៏ជឿស្អីក៏ជឿមិនទេត្រូវពិចារណាដល់យោនិសោមអ្នកសការៈកុំដាក់ទិដ្ឋិឲ្យកុំដាក់ទស្សនៈមិនល្អចូលមកធ្វើឲ្យមានបញ្ហាទី4អរិយានឹងអទេសនកម្មកាមតិតាកាមតាតិបតថាណាមានការមិនចង់ឃើញព្រះអរិយជាដើមជាហេតុចិត្តអញ្ចឹងចំពោះអ្នកដែលមានមច្ឆារដ្ឋិហ្នឹងហេតុឲ្យចិត្តហេតុចិត្តដែលនាំឲ្យទិដ្ឋិនឹងកើតគឺអត់ចង់ឃើញព្រះអរិយជាដើមមិនតែអរិយទេគឺសពរោះនោះល្អល្អដឹកនាំហ្នឹងគឺអត់ចង់ណាដល់ចិត្តហ្នឹងវាអត់ចង់បានឃើញបានជួបសពរងសួរថាតើទិដ្ឋិយើងបានកើតសមាទិដ្ឋិនឹងវាចូលមកទេអត់ទេយើងជួបតែមនុស្សអាក្រក់យើងជួបតែមនុស្សដែលជាមច្ឆាទិដ្ឋិវិញអាចិតនឹងវាកាន់តែបញ្ចូលឥទ្ធិពលនៃអាក្រក់នឹងវាចូលទៅថែមរហូតរាល់ថ្ងៃហ្នឹងទៅគេដឹកនាំមិនខ្លាំងចឹងទៅឬមិនខ្លាំងចឹងទៅចឹងហើយគឺជាហេតុនាំឲ្យមច្ឆាទិដ្ឋិនឹងកាន់តែច្រើនអញ្ចឹងពីព្រោះអីពីព្រោះយើងអត់ចង់ជួបមនុស្សល្អដើម្បីដឹកនាំយើងហើយអញ្ចឹងបានឃើញផ្លូវល្អទៅកើតទេអត់ទេអត់ទេប៉ុន្តែពេលយើងស្ដាប់មកយើងយល់យើងចេះយើងដឹងមកយើងវិភាគខ្លួនឯងមកយើងសប្បាយចិត្តយើងចង់ជួបពីផ្ទុយពីព្រះរាជបុគ្គលឬក៏ផ្ទុយពីសប្បុរសដែលលោកចង់ជួបសប្បុរសដូចគ្នាចង់ជួបមនុស្សដែលមានធាតដូចគ្នានឹងចឹងសរុបមកវិញនៅក្នុងឆារតិហ្នឹងគឺមានប៉ុណ្ណេះឯងខ្ញុំមានប៉ុណ្ណឹងឯង
ដែលយើងរៀនរយៈពេលចូល2សប្តាហ៍ហើយដែលតកតងនឹងទិដ្ឋិនឹងយូរបន្តិចដោយសារច្រើនណាអញ្ចឹងក៏បញ្ចប់នៅទិដ្ឋិចេតសិកប៉ុន្តែឯងយើងនឹងជួបគ្នាថ្ងៃសប្តាហ៍ក្រោយយើងនឹងបន្តការសិក្សាអំពីមានៈចេតសិកហើយមានៈនេះក៏សំខាន់ដែរណានឹងក៏ពិរោះដែរតកតងនឹងមានៈនៅក្នុងចិត្តរបស់មនុស្សយើងដែលមាននឹងតើនៅណាដែលមានមានៈខ្លះមានដល់កម្រិតណាខ្លះហើយមានអ្នកហ្នឹងមានអត្តន័យយ៉ាងណាយើងនឹងសិក្សាបន្ថែមតទៅថ្ងៃច័ន្ទសប្តាហ៍ក្រោយការលើកឡើងនៅក្នុងយប់នេះលើសលោះខ្វះខាតពាក្យសម្ដីត្រង់ណាក៏ជាស្រ័យនិយាយដើម្បីប្រយោជន៍នឹងការយល់ដឹងតែប៉ុណ្ណោះខុសបើខុសបើចោលទេវាត្រូវទៅយកទៅបប្រតិបត្តិទាំងអស់គ្នាដើម្បីការចម្រើនក្នុងផ្លូវចិត្តទាំងអស់គ្នាចុងក្រោយសូមប្រគេននឹងជូនបងក៏សូមអនុមោទនាថ្វាយបង្គំលានិងចម្រើនពរលាសាធុ